នមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈខ្ញុំព្រះអង្គម្ចាស់សូមលើកកំបងចង់អញ្ជលីក្រាបសំពះនមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតន៍មានបង្គំចំពោះគុណនៃព្រះពុទ្ធរតនៈ1បង្គំចំពោះគុណនៃព្រះធម្មរតនៈ1និងបង្គំចំពោះគុណនៃព្រះសង្ឃរតនៈ1ទាំង3នេះគឺជារតនៈដ៏ឧត្តមឧត្តមប្រសើរគង់ពួរក្នុងលោកខ្ញុំប្រកករណាសូមនមស្ការដោយសេចក្តីគោរពមួយអលើក៏សូមធ្វើការចម្រើនពរដល់ញាតិញោមដែលជាអេសារាប្រធានដើមបនទាំងអស់មានម៉ាណែញោមនៅក្នុងរូងបននឹងម្ចាស់បនមានម៉ាណែអត់ទេអត់រអត់រឈ្មោះឯរមនុស្សចាំនិយាយថានៅក្នុងរូងបននឹងមានម្ចាស់បនប្រមាណអ្នកមើលលើកដៃមើលញោមហើយញោមទាំងអស់ញោមទាំងអស់គ្នានឹងម្ចាស់បនណែញោមទាំងអស់គ្នានឹងម្ចាស់បនណែអញ្ជើញមកបនថ្ងៃនេះមកដើម្បីអ្នកផ្ទះនឹងឬក៏មកដើម្បីខ្លួនឯងហ្នឹងហើយឥឡូវហៅឃើញម្ចាស់បនពិតប្រាកដណាដើម្បីដឹងថាម្ចាស់បនពិតប្រកបយើងត្រូវដឹងថាតើធ្វើបននឹងដើម្បីនរណាបើធ្វើដើម្បីតែម្ចាស់ផ្ទះទេអានឹងមានតែម្ចាស់ផ្ទះហើយដែលម្ចាស់បនតែបើញាតិញោមធ្វើដើម្បីខ្លួនឯងញាតិញោមមើលអាត្មាញញឹមឃើញហ៎មិនអាចសួរថាស្ដាប់ឮអត់ទេព្រោះសួរថាស្ដាប់ឮក្រែងអ្នកនៅតាមផ្ទះនឹងគេអាចស្ដាប់ឮដែរតែសួរថាមើលថ្មឃើញអត់បើមើលឃើញបានន័យថាស្ដាប់បានណាបើហើយនៅក្នុងការស្ដាប់ធម៌ញាតិញោមដឹងហើយញាតិញោមស្ដាប់ធម៌ដើម្បីអីដាប់បានទេអូស្ដាប់ធម៌ដើម្បីចេះធម៌មែនទេអឺហ្នឹងហើយអញ្ចឹងបើស្ដាប់ធម៌ដើម្បីចេះធម៌ធ្វើយ៉ាងម៉េចដើម្បីស្ដាប់ទៅឲ្យបានចេះញញុំស្ដាប់ធម៌មកច្រើនទេស្ដាប់ធម៌មកច្រើនទេហីគុណចាស់និមន្តមកទេសនាឬក៏និមន្តមកសួរនេះអូមន្តមកទេសនាផងសួរផងព្រោះទេទៅបើអត់សួរមិនដឹងថាញាតិញោមចេះមែនទេញោមហ្នឹងហើយដូចគ្រូបរៀនអញ្ចឹងបរៀនសោះហើយត្រូវសួរសោះថាយល់ឬអត់ហើយយល់ហើយមានចម្ងល់ឬអត់ហើយបើមានចម្ងល់សួរបើអត់ចម្ងល់ទេអានឹងបរៀនទៅមុខទៀត
អញ្ចឹងគុណចាស់ទេសនាថ្ងៃនេះយករបៀបបរៀនសាស្ត្រយកមកទេសនាញញុំហ្នឹងហើយយកចាញ់ក្មេងៗណាយករបៀបបរៀនហើយត្រូវសួរញញុំថាចាំអត់យល់អត់ស្ដាប់បានឬអត់ហើយពេញចិត្តឬអត់ហ្នឹងហើយព្រោះរយៈពេលត្រឹមតែ40ទៅ50នាទីឬក៏ទៅ1ម៉ោងថ្មជឿថាយើងមិនអាចចេះឬក៏យល់ឲ្យបានគ្រប់សពបានទេញាតិញោមប៉ុន្តែគឺយើងត្រូវសន្សំបញ្ញាញាតិញោមព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាដើម្បីបាននូវបញ្ញាគឺយើងត្រូវមានការសន្សំណាសុតមយៈបញ្ញាសន្សំតាមរយៈការស្ដាប់ញាតិញោមស្ដាប់ជារឿយរឿយណាថ្ងៃនេះស្ដាប់គុណចាស់យល់បានប៉ុណ្ណេះថ្ងៃក្រោយស្ដាប់គុណចាស់យល់បានប៉ុណ្ណេះហើយថ្ងៃក្រោយទៀតស្ដាប់ទៀតយល់ទៀតស្ដាប់យូរយូរទៅធ្វើឲ្យការយល់ដឹងរបស់យើងបានកាន់តែទូលំទូលាយនៅពេលដែលយើងមានការយល់ដឹងទូលំទូលាយមានការយល់ដឹងច្បាស់លាស់ហើយធ្វើឲ្យការរស់នៅរបស់យើងបានសេចក្តីសុខអញ្ចឹងគោលបំណងនៃការស្ដាប់ធម៌ញាតិញោមដល់បានទេគោលបំណងនៃការស្ដាប់ធម៌គឺដើម្បីឲ្យចេះហើយគោលបំណងនៃការចេះដើម្បីយកទៅបដិបត្តិនៅពេលដែលញាតិញោមបានបដិបត្តិសេចក្តីសុខនឹងកើតឡើងចំពោះញាតិញោមញាតិញោមស្ដាប់ធម៌តែអត់បានយកធម៌ទៅធ្វើធម៌អាចជួយបានទេញាតិញោមជួយបានអត់ជួយឆ្លើយផងណាអនុមោទនីស្ដាប់បានមិនបានជួយប្រាប់ផងព្រោះបើសិនជាគុណម្ចាស់និយាយទៅញាតិញោមស្ដាប់អត់បានសមត្ថភាពគុណម្ចាស់នៅទាបហ៎គុណម្ចាស់អត់មានសមត្ថភាពទេតែបើនិយាយឲ្យញាតិញោមអាចយល់បានហើយយកទៅធ្វើបានអង្គគុណម្ចាស់រៀងខិនបើបន្តិចណាញាតិញោមហ្នឹងហើយដូចគ្រូអញ្ចឹងបរៀនសិស្សបើបរៀនសិស្សអត់យល់សមត្ថភាពរបស់គ្រូនឹងនៅទាបទេអ្នកប្រាជ្ញខាងអឺរ៉ុបម្នាក់គាត់និយាយថាប្រសិនបើយើងមិនអាចពន្យល់អ្នកដតីឲ្យគេយល់បានដល់ងាយទេមានន័យថាយើងយល់រឿងនឹងមិនទាន់ច្បាស់ទេញាតិញោមស្ដាប់បានទេម្ដងទៀតគាត់ថាបើសិនជាយើងមិនអាចពន្យល់អ្នកដតីឲ្យយល់ច្បាស់ទេឬក៏ពន្យល់អ្នកដតីឲ្យបានយល់ដល់ងាយទេមានន័យថាយើងអ្នកនិយាយនឹងយើងអត់ទាន់យល់ច្បាស់ពីរឿងនឹងទេដូចញាតិញោមអប់រំកូនចៅឬក៏និយាយប្រាប់នរណាម្នាក់អញ្ចឹងបើសិនជាញាតិញោមនិយាយទៅគេមិនស្ដាប់ឬក៏និយាយទៅគេមិនអាចយល់បានបានន័យថាញាតិញោមនៅខ្វះសមត្ថភាពនៅក្នុងការនិយាយអញ្ចឹងគឺយើងត្រូវរៀនបន្ថែមទៀតដើម្បីឲ្យការយល់ដឹងរបស់យើងនឹងបានកាន់តែទូលំទូលាយហើយយើងអាចនិយាយយើងអាចប្រាប់យើងអាចណែនាំទៅកាន់អ្នកដទៃបានកាន់តែច្រើន
អញ្ចឹងសង្ឃឹមថានៅក្នុងឱកាសវេលាពេលនេះញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបទាំងអស់គ្នាបន្ទាប់អំពីបានស្ដាប់ធម៌ហើយអាចយកធម៌ចំណិចណាមួយដែលគុណម្ចាស់និយាយបាទទោះបីជាមិនអាចយកទៅធ្វើបានទាំងអស់គ្រប់អ្វីដែលគុណម្ចាស់បានលើកឡើងនៅក្នុងថ្ងៃនេះយ៉ាងហោចណាស់ក៏ញាតិញោមអាចយកចំណិចណាមួយតូចដែលយល់ថាវាល្អសម្រាប់ការរស់នៅរបស់ញាតិញោមយកទៅបដិបត្តិបានដែរពីព្រោះធម៌របស់ដែលព្រះអង្គបានស្វែងរកឃើញហើយត្រាស់សម្ដែងប្រាប់ដល់មនុស្សលោកយើងគឺធម៌នឹងឯងវាជារឿងដែលកើតឡើងជាធម្មជាតិឬក៏វិធីសាស្ត្រផ្សេងៗដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបានសម្ដែងមកហើយគឺដើម្បីឲ្យសត្វលោកយើងនេះយកមកបដិបត្តិយកមកអនុវត្តយកមកធ្វើនៅក្នុងជីវិតប្រចាំថ្ងៃរបស់យើងនឹងញាតិញោមបើសិនជាព្រះអង្គសម្ដែងធម៌ហើយតែយើងមិនបានយកអ្វីដែលព្រះអង្គសម្ដែងយកមកធ្វើទេធម៌នឹងមិនអាចជួយយើងបានទេចឹងហើយបានជាលោកសម្ដែងថាធម៌ជួយបុគ្គលដែលជាអ្នកបដិបត្តិធម៌បានន័យថាធម៌អាចជួយបុគ្គលណាដែលមានការយកធម៌នឹងយកមកបដិបត្តិតែប៉ុណ្ណោះបើសិនជាយើងមិនបានយកធម៌មកបដិបត្តិទេធម៌ក៏មិនអាចជួយយើងបានដែរញាតិញោមហ្នឹងហើយសប្តាហ៍ថ្ងៃយើងច្រើនតែចង់ឲ្យអ្នកដតីជួយចង់ឲ្យអ្នកដតីជ្រុំជ្រែងក៏ប៉ុន្តែញាតិញោមក៏យើងក៏ត្រូវដឹងដែរថាបើសិនជាអ្នកដតីគេជ្រុំជ្រែងគេជួយយើងតែយើងមិនអាប់មិនបានជួយខ្លួនឯងទេក៏ខ្លួនយើងគ្រួសារយើងសង្គមជាតិយើងមិនអាចមានការរីកចម្រើនបានដែរញាតិញោមហ្នឹងហើយអញ្ចឹងចំណុចហ្នឹងញាតិញោមត្រូវចាំថានៅពេលដែលបានស្ដាប់ធម៌ហើយតើតើយើងយកធម៌ចំណុចណាមួយដែលញាតិញោមពេញចិត្តឬក៏យល់ថាមានតម្លៃសម្រាប់ខ្លួនយកទៅបដិបត្តិទើបធម៌ហ្នឹងអាចជួយញាតិញោមបានអញ្ចឹងនៅក្នុងឱកាសវេលាថ្ងៃនេះស្ថិតនៅក្នុងភូមិភ្នំតាសាំឃុំក្រាំងស្គីស្រុកទឹកផុសខេត្តកំពង់ឆ្នាំងដែលថ្ងៃនេះត្រូវនឹងថ្ងៃ9រោចខែបុស្សឆ្នាំកុលឯកសារពុទ្ធសករាជ2563ត្រូវនឹងថ្ងៃសៅរ៍ញាតិញោមថ្ងៃនេះថ្ងៃសៅរ៍ហ៎ទី18ខែអីញាតិញោមចាំខែអត់បានទៅរៀនមកគុនខែសឹកហ្នឹងហើយខែខ្មែរយើងខែបុស្សចន្ទគតិហើយដល់ខាងសុរិយគតិខាងខែសកលគឺខែមករាឆ្នាំ2020ឆ្នាំ2020អាត្មាអារម្មណ៍ហ្នឹងចេះតែនៅ2019ដល់ហើយព្រោះអត់ទាន់ចង់ឲ្យដល់2020ហ៎ញាតិញោមអត់ទាន់ចង់ចាស់ហីអាត្មាហ្នឹងហើយញាតិញោមចង់ចាស់ហេមើលមានញាតិញោមណាចង់ចាស់ហេអឺមានញាតិញោមចង់ចាស់ចង់ក៏ទៅតែខ្លួនហ្នឹងមិននៅទេក៏ចង់ក៏ចាស់មិនចង់ក៏ចាស់អញ្ចឹងចង់ហ្មងតែញោមហ៎គេថានៅតែមិនចង់អញ្ចឹងប៉ុន្តែជាមិនរួចអានឹងគេហៅថាវាទាល់ច្រកណាវាអស់ឱកាសអញ្ចឹងហើយគឺជាធម៌ដែលយើងមិនអាចជៀសបានរឿងចាស់នេះយើងអាចជៀសបានទេញាតិញោមណាញាតិញោមដឹងអញ្ចឹង
គឺជាចំណុចមួយដ៏ល្អសម្រាប់ការរស់នៅរបស់យើងនៅពេលដែលយើងដឹងថាជីវិតរបស់យើងតែងតែមានការចាស់ជាធម្មតាណាជរាធម្មមហេចរាំងអនតីតោនឹងព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាឲ្យយើងទាំងអស់គ្នាគិតពិចារណាថាអាត្មាឯងមានការចាស់ជាធម្មតានឹងកន្លងការចាស់ទៅពុំបានឡើយជាធិធម្មមហេជាធិងអនតីតោអាត្មាឯងមានការឈឺជាធម្មតានឹងកន្លងទៅនៅការឈឺពុំបានឡើយមរណៈធម្មមហេមរណងអនតីតោអាត្មាឯងមានការស្លាប់ជាធម្មតានឹងកន្លងការស្លាប់ទៅពុំបានឡើយញាតិញោមស្ដាប់បានទេញាតិញោមស្ដាប់បានទេអនុមោទនាអូតិចស្ដាប់ធោះស្ដាប់ធោះលក់អត់លក់ទេញោមហ៎អូបើគុនគុនចាស់អត់ទេផងគុនចាស់គាត់តែសួរហ្នឹងហើយឥឡូវទីហើយសួរយកមួយណាញាតិញោមអត់ស្មានហើយអត់ចេះទេវាទៅចេះតែសួរអឺអញ្ចឹងជីវិតរបស់យើងនេះយើងមិនអាចចេះផុតអំពីការចាស់មិនអាចចេះផុតអំពីការឈឺហើយក៏មិនអាចចេះផុតអំពីការស្លាប់បានដែរហើយនៅពេលដែលស្លាប់ទៅកម្មសកោមហិកម្មយាទោកម្មយោនិកម្មពន្ធុបានន័យថាមានកម្មជារបស់ខ្លួនមានកម្មជាកំណើតមានកម្មជាផៅពងយើងធ្វើនៅទង្វើណាយើងធ្វើនៅអំពើណាជាអំពើល្អក្តីជាអំពើអាក្រក់ក្តីយើងនឹងទទួលនៅផលនៃកម្មដែលយើងបានធ្វើនោះជាក់ជាមិនខានបើទោះបីជាកម្មនោះល្អក្តីបើទោះបីជាកម្មនោះអាក្រក់ក្តីมันមានបុគ្គលណាមួយមកទទួលផលនៃកម្មនោះជំនួសយើងបានឡើយនេះជាអ្វីដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងមកដើម្បីឲ្យញាតិញោមទាំងអស់គ្នាបានជ្រាបបានដឹងយើងធ្វើអ្វីយើងនឹងទទួលបានផលនឹងញាតិញោមនៅពេលដែលញាតិញោមស្ដាប់ធម៌ញាតិញោមនឹងចេះធរតែបើញាតិញោមអត់ស្ដាប់ញាតិញោមអាចចេះហ៎ចេះហ៎ញោមអូចឹងនៅពេលដែលយើងស្ដាប់យើងចេះតែបើយើងមិនស្ដាប់ទេគឺយើងមិនអាចចេះបានទេអញ្ចឹងហើយទង្វើទាំងឡាយណាដែលយើងធ្វើដោយខ្លួនឯងយើងនឹងទទួលផលនោះដោយខ្លួនឯងអញ្ចឹងហើយបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គឲ្យសត្វលោកយើងទាំងអស់គ្នាខិតខំធ្វើនៅទង្វើល្អដោយសារអីទង្វើល្អនាំមកនៅសេចក្តីសុខសុខោបញ្ញាសឧច្ចយោការសន្សំបុណ្យរមែងនាំមកនៅសេចក្តីសុខហើយបើយើងសួរទៅថាយើងទាំងអស់គ្នាទាំងញាតិញោមក្តីទាំងថ្មាភិបក្តីគឺតែងតែប្រាថ្នាចង់បាននូវសេចក្តីសុខអញ្ចឹងដើម្បីទទួលបាននូវសេចក្តីសុខมันមានអ្វីក្រៅអំពីការធ្វើនូវសេចក្តីល្អទេនៅពេលដែលយើងធ្វើនូវទង្វើល្អនៅពេលដែលយើងធ្វើនូវសេចក្តីល្អផលនៃទង្វើល្អដែលយើងបាន
ធ្វើនោះនឹងឲ្យផលមកយើងវិញជាក់ជាមិនខានតើអ្វីទៅជាទង្វើល្អទង្វើល្អគឺជាទង្វើទាំងឡាយណាដែលញាតិញោមបានធ្វើហើយហើយមិនឲ្យយើងមាននៅសេចក្តីសៅមកចិត្តដូចជាឱកាសនេះអញ្ចឹងញាតិញោមណាញាតិញោមបានមកស្ដាប់ធម៌មានអ្វីមួយដែលជាគ្រឿងធ្វើឲ្យយើងសៅមកចិត្តទេការស្ដាប់ធម៌ញាតិញោមបានប្រគេនចង្ហាន់ឧទាហរណ៍ញាតិញោមដល់ថ្ងៃវេនញាតិញោមយកចង្ហាន់ទៅប្រគេនព្រះសង្ឃញាតិញោមមានស្អីដែលថាព្រួយបារម្ភធ្វើឲ្យចិត្តរបស់យើងក្តៅក្រហាយទេញាតិញោមបានប្រគេនចង្ហាន់ព្រះសង្ឃយើងសប្បាយចិត្តទេហ្នឹងហើយបានរាប់បាតព្រះសង្ឃយើងសប្បាយចិត្តទេបានសមាទានសិលយើងសប្បាយចិត្តទេបានគោរពឪពុកម្ដាយយើងសប្បាយចិត្តទេហ្នឹងហើយអញ្ចឹងទង្វើទាំងឡាយណាដែលហើយធ្វើឲ្យយើងមិនក្រហល់ក្រហាយចិត្តមិនមានការសៅមងចិត្តទង្វើទាំងអស់នោះលោកសំដែងថាគឺជាបុណ្យណាសន្តានាងបុណាតិសោធេតេតិបញ្ញាំងសភាវៈទាំងឡាយណាដែលជំរះនៅសន្តានចិត្តរបស់យើងឲ្យស្អាតសភាវៈនោះឯងឈ្មោះថាបុណ្យដូចជាពេលដែលញាតិញោមស្ដាប់ពធពេលដែលញាតិញោមស្ដាប់ប្រសងចម្រើនព្រះបរិត្តពេលដែលញាតិញោមថ្វាយទៀនប្រគេនចង្ហាន់លោកពេលដែលញាតិញោមរក្សាសិលពេលនោះឯងជាពេលដែលយើងធ្វើនៅទង្វើល្អនៅពេលដែលញាតិញោមបានធ្វើនៅទង្វើល្អដូច្នេះធ្វើឲ្យចិត្តរបស់ញាតិញោមសប្បាយរីករាយត្រេកអរចំពោះបុណ្យកុសលដែលខ្លួនឯងបានធ្វើនោះឯងគឺជាសេចក្តីសុខញាតិញោមនេះគឺជាសេចក្តីសុខម្យ៉ាងញាតិញោមពេលខ្លះក៏យើងគិតបើសិនជាយើងបានធ្វើសេចក្តីល្អតែម្យ៉ាងទើបធ្វើឲ្យយើងបានសេចក្តីសុខឬក៏យ៉ាងណាការរស់នៅរបស់ញាតិញោមឬក៏របស់យើងសពថ្ងៃនេះមិនមែនតែប៉ុណ្ណឹងទេញាតិញោមជាពិសេសគឺការរស់នៅក្នុងពេលជាបច្ចុប្បន្ននេះញាតិញោមត្រូវមានហេតុជាច្រើនដទៃទៀតដែលធ្វើឲ្យការរស់នៅរបស់យើងបានសេចក្តីសុខដូចជាការរស់នៅនៅក្នុងគ្រួសារមានការផ្ដល់តម្លៃគ្នាមានការគោរពគ្នាណាមានការស្រឡាញ់គ្នានៅក្នុងក្រុមគ្រួសារនិយាយទៅមិនមានការឈ្លោះបកែកគ្នាណាឪពុកម្ដាយស្រឡាញ់កូនស្មើស្មើគ្នាកូនប្រុសកូនស្រីគោរពស្រឡាញ់ឪពុកម្ដាយស្មើស្មើគ្នានៅក្នុងក្រុមគ្រួសាររស់នៅដោយមិនមានរោគញាតិញោមមិនមានជំងឺឈឺដង្កាត់ញាតិញោមមានលុយកាក់ទ្រព្យសម្បត្តិដែលញាតិញោមត្រូវការសម្រាប់ចាយវាយគ្រប់គ្រាន់មានម្ហូបអាហារបរិភោគគ្រប់គ្រាន់ទាំងអស់នេះឯងគឺជាហេតុដែលនាំឲ្យការរស់នៅរបស់យើងបានសេចក្តីសុខដូចគ្នាដែរពីព្រោះបើសិនជាយើងមិនមានរបស់ទាំងអស់នេះដើម្បីយកមកទំនុកបំរុងផ្គត់ផ្គង់នៅក្នុងការរស់នៅរបស់យើងទេយើងក៏លំបាកនៅក្នុងការស្វែងរកនូវសេចក្តីសុខបានដែរញាតិញោមដូចជាញាតិញោមអាចមានឱកាសមកបំពេញបុណ្យកុសលនៅក្នុងឱកាសនេះមានឱកាសមកអង្គុយស្ដាប់ធម៌នៅក្នុងឱកាសនេះដោយសារតែញាតិញោមមាននៅ
របស់របរដែលញាតិញោមអាចប្រើប្រាស់បានល្មមសមនឹងញ៉ាំងជីវិតរបស់ខ្លួនឲ្យរស់នៅបានចឹងហើយទៅធ្វើឲ្យញាតិញោមអាចមានឱកាសនៅក្នុងការអញ្ជើញមកស្ដាប់ពធដូច្នេះការរស់នៅរបស់យើងទាំងអស់គ្នាគឺត្រូវពឹងទៅលើរបស់ទាំងអស់នោះដែលយើងអាចនិយាយដែលខ្លីថាជាបច្ច័យបច្ច័យនេះគឺសំដៅដល់វត្ថុជាទីអាស្រ័យនៃសត្វលោកទាំងឡាយមាន4យ៉ាងដែលញាតិញោមអញ្ជើញមកកម្មវិធីបន់យើងឃើញហើយខាងលើកម្មវិធីបន់បច្ច័យ4ឃើញហើយញាតិញោមកម្មវិធីបន់បច្ច័យ4នឹងគម្របខួប100ថ្ងៃដូច្នេះកម្មវិធីបន់បច្ច័យ4នឹងគឺគ្រាន់តែជាឈ្មោះកម្មវិធីបន់មួយដែលសំដៅទៅដល់ការទំនុកបំរុងគុតគង់បច្ច័យទាំងឡាយ4ទៅដល់ព្រះសង្ឃដែលគុណម្ចាស់បានសាងប្រភ្នោះបុជាបព្វចិត្តគង់នៅក្នុងវត្តអារាមរបស់យើងសិក្សារៀនសូត្រធម៌វិន័យនិងចំណេះដឹងផ្សេងផ្សេងដទៃទៀតដើម្បីអប់រំកាយវិការចិត្តរបស់លោកព្រមទាំងសម្ដែងនៅការចេះដឹងទាំងឡាយនោះដល់ញាតិញោមពុទ្ធបរិស័ទដោយសេចក្តីជ្រះថ្លារបស់ញាតិញោមដូច្នេះញាតិញោមក៏បានប្រព្រឹត្តធ្វើនៅកម្មវិធីបុណ្យបច្ច័យ4នេះឡើងដើម្បីជាការទំនុកបំរុងលោកម្ចាស់ដែលនិមន្តគង់នៅក្នុងវត្តនឹងឲ្យលោកគង់នៅជាសុខពីព្រោះមនុស្សយើងទាំងអស់គ្នាញាតិញោមបើអត់មានបច្ច័យទាំងឡាយ4នឹងទេយើងមិនអាចរស់នៅបានទេរស់នៅបានតែមិនអាចទទួលបាននូវសេចក្តីសុខទេស្ដាប់បានទេញាតិញោមបច្ច័យ4មានអីខ្លះទី1គឺចៃវរៈចៃវរៈបច្ច័យសម្រាប់ព្រះសង្ឃគឺសំដៅដល់ស្បង់ចីវរដែលជាគ្រឿងស្លៀកដណ្ដប់ញាតិញោមព្រះសង្ឃមានស្បង់មានចីវរចាស់ញាតិញោមមានអីគេជាចៃវរៈញាតិញោមគឺសម្លៀកបំពាក់ដែលញាតិញោមប្រើប្រាស់នឹងគឺជាចៃវរៈមែនចៃវរៈនឹងបានតែស្បង់តែចីវរទេញាតិញោមសំបីតែសម្លៀកបំពាក់ដែលញាតិញោមប្រើប្រាស់ជាសំពត់ជាហូលជាផាមួងជាអាវប៉ាក់អាវអីគ្រប់ប្រភេទនឹងគឺចាត់ចូលនៅក្នុងចៃវរៈបច្ច័យថាបានទេទី2គឺបណ្ណបាតបច្ច័យបណ្ណបាតនឹងគឺសំដៅដល់គ្រឿងបរិភោគមានដូចជាចង្ហាន់បណ្ណបាតថ្ងៃមិញញាតិញោមអញ្ជើញមកហើយមែនទេប្រគេនចង្ហាន់លោកបណ្ណបាតចង្ហាន់មានម្ហូបអាហារដែលលោកអាចឆាន់បានហើយញាតិញោមត្រូវការម្ហូបអាហារឲ្យរស់នៅញាតិញោមពិសាបាយឯងមុនអញ្ជើញមកសត្វតែពិសាបាយទាំងអស់គ្នាមែនទេហ្នឹងហើយអញ្ចឹងបណ្ណបាតបច្ច័យនឹងមិនមែនតែប្រសង់តែកងនៅវត្តទេគឺញាតិញោមទាំងអស់គ្នានឹងយើងទាំងអស់គ្នារស់នៅត្រូវការអាហារបើអត់មានអាហារយើងមិនអាចមានកម្លាំងដើម្បីបំពេញកិច្ចការងារផ្សេងផ្សេងបានទេហើយបើមិនមានអាហារយើងក៏មិនអាចរស់រានមានជីវិតរហូតមកដល់ពេលនេះបានដែរញាតិញោមកើតមកប្រមាណហើយញាតិញោមខ្លះ50ឆ្នាំញាតិញោមខ្លះ60ឆ្នាំញាតិញោមខ្លះ70អត់ដែរដូចញោមតាអីតាចាយើងចូល8ដែរ8ដែរយត្តាហ្នឹងហើយ8ជាង8ដែរឃើញទេអញ្ចឹងបើសិនជាអត់មានអាហារទេសួរថាតើយើងទាំងអស់គ្នាអាចរស់នៅបានទេអត់បានទេអញ្ចឹងអាហារនេះគឺជាតម្រូវការទី2របស់យើងទាំងអស់គ្នាបន្ទាប់អំពីសម្លៀកបំពាក់
ព្រោះយើងត្រូវការស្លៀកពាក់ដើម្បីបិទបាំងរាងកាយរបស់យើងបន្ទាប់អំពីយើងមានសម្លៀកបំពាក់ហើយយើងត្រូវការម្ហូបអាហារដើម្បីបរិភោគទៅឲ្យយើងមានកម្លាំងអញ្ចឹងហើយបានជាញាតិញោមធ្វើកម្មវិធីបុណ្យបច្ច័យ4នឹងដើម្បីទំនុកបម្រុងដល់ព្រះសង្ឃផងដើម្បីជាទានសម្រាប់ញាតិញោមលោកយាយលោកតាដែលបានអញ្ជើញមកចូលរួមកម្មវិធីបុណ្យផងហើយនៅខាងក្រោយនឹងមានតុកមានអីរៀបចំរួចស្អាតហើយតែម៉ោង4ម៉ោង5បន្តិចទៀតនឹងចាប់ផ្ដើមភ្ញៀវអីគេអញ្ជើញមកហើយអានឹងឯងជាបណ្ឌបាតចាត់ចូលនៅក្នុងបណ្ឌបាតដូចគ្នាអញ្ចឹងបុណ្យកុសលញាតិញោមកាត់ឡើងពេលហ្នឹងណានៅពេលដែលញាតិញោមបានឲ្យម្ហូបឲ្យអាហារតអ្នកដតីមិនមែនតែប្រសងទេគឺរមែងបានបុណ្យអញ្ចឹងញោមម្ចាស់ទៀននឹងត្រូវដឹងអញ្ចឹងមិនមែនបុណ្យនឹងកាត់ឡើងតែពេលប្រគេនចង្ហាន់លោកឯណានៅពេលដែលភ្ញៀវគេអញ្ជើញមកយើងជូនបាយជូនទឹកជូននំចំណីគេភេសជ្ជៈអីគេបរិភោគទាំងអស់ហ្នឹងជាបុណ្យកុសលរបស់យើងដែរនឹងញាតិញោមត្រូវចាំអញ្ចឹងត្រូវដឹងអញ្ចឹងចឹងនៅពេលដែលយើងដឹងថាអូថ្ងៃនេះមានភ្ញៀវច្រើនណាស់រាល់ថ្ងៃតែពីរនាក់ប្តីពីរនាក់ប្រពន្ធរាល់ថ្ងៃតែជាមួយក្រុមគ្រួសាររបស់យើងតែថ្ងៃនេះមានអ្នកស្រុកអ្នកភូមិរបស់យើងអញ្ជើញមកពិសាបាយនៅក្នុងភូមិរបស់យើងដែរចឹងចិត្តរបស់ញាតិញោមហ្នឹងគឺសប្បាយរីករាយណានឹងឯងបុណ្យកុសលកើតឡើងហើយចំណុចទី3បច្ច័យទី3នោះគឺសេនាសនៈបច្ច័យអីគេសេនាសនៈញាតិញោមសេនាសនៈគឺសំដៅដល់គ្រឿងដេកទីដេកទីអង្គុយមានតុកមានគ្រែមានកៅអីមានពូកមានខ្នើយមានមុងមានភួយរៀបរាប់មិនអស់ហើយញាតិញោមណាមានកំរាលញាតិញោមហ្នឹងក៏កំពុងតែប្រើប្រាស់សេនាសនៈដែរកទេលអីហ្នឹងញាតិញោមដែលកំពុងអង្គុយហ្នឹងចាត់ចូលនៅក្នុងសេនាសនៈអានៅក្នុងវត្តមានកុដិមានសាលាមានព្រះវិហារអានឹងនៅក្នុងវត្តតែនៅក្នុងផ្ទះមានផ្ទះនឹងឯងញាតិញោមនៅផ្ទះញាតិញោមមានផ្ទះមានគ្រែមានពូកមានខ្នើយអីចឹងទៅអញ្ចឹងតោះនេះចាត់ចូលនៅក្នុងសេនាសនៈបច្ច័យញាតិញោមយើងអាចរស់នៅបានទេបើសិនជាអត់មានផ្ទះលំបាកឯងញាតិញោមអត់មានផ្ទះយើងពិបាករស់នៅទេនឹងឯងអញ្ចឹងតើតែមានផ្ទះតើតែមានជំរកតើតែមានទីស្នាក់អាស្រ័យទើបយើងអាចរស់នៅបានដោយសេចក្តីសុខស្រួលបានអញ្ចឹងហើយផ្ទះជំរកទីជ្រកទីស្នាក់អាស្រ័យនឹងគឺជាតម្រូវការរបស់យើងទាំងអស់គ្នាយើងទាំងអស់គ្នានឹងគឺមានប្រសងផងមានញាតិញោមផងហ្នឹងហើយអញ្ចឹងអ្វីក៏ដោយដែលចាត់ចូលជាទីសេនាសនៈដែលចាត់ចូលជាទីដេកទីអង្គុយបាននឹងគឺចាត់ចូលជាអាសនៈហើយសូម្បីតែក្រែធម្មាសនៈដែលគុណម្ចាស់កំពុងតែអង្គុយលើនេះក៏ចាត់ចូលជាសេនាសនៈដែរញាតិញោមហ្នឹងហើយហើយចំណុចទី4គឺបណ្ឌបាតឬក៏បណ្ឌបាតបច្ច័យបណ្ឌបាតនេះគឺសំដៅដល់ថ្នាំកែរោគសំខាន់ណាស់ញាតិញោមអាចុងក្រោយនេះសំខាន់ដែរមិនសំខាន់ដែរសំខាន់តែមែនទែនជាពិសេសនៅពេលឈឺញាតិញោមពេលឈឺអញ្ជើញទៅពេទ្យទេពេលឈឺតប៉ែតអត់ហ្នឹងហើយតប៉ែតរកអីគេឲ្យប៉ែតចាក់ថ្នាំមែនទេទៅរកថ្នាំពិសាមែនទេទៅបតោកសេរ៉ូមែនទេហ្នឹងហើយហើយអញ្ជើញមកហ្នឹងមានញាតិញោមណាប្រមាណអ្នកដែលអត់មានភីងកាឡានៅក្នុងកបោបមលូហ្នឹងហើយមានញាតិញោមខ្លះមិនមែនធំតែភីងកាឡាភីងខ្ចល់ទេមានថ្នាំលើសឈាមទៀតមានទេអឺហើយជាច្រើន
តែស្មើមើលមុខអត់ដឹងថាញាតិញោមណាលើសឈាមអីណាអូតែអញ្ជើញពិសាចោះដើម្បីការពារពីព្រោះបើយើងអត់ពិសាទេយើងរស់នៅអត់សុខអីញាតិញោមយើងឈឺហ្នឹងហើយហើយបើយើងឈឺបើយើងអត់មើលទេវាអាចទៅអាដំណាក់កាលចុងក្រោយគឺស្លាប់ហើយសេចក្តីស្លាប់នេះអត់មាននរណាម្នាក់ចង់ជួបអីញាតិញោមបើទោះបីជាយើងមិនអាចជៀសផុតបានប៉ុន្តែអត់មាននរណាម្នាក់ចង់ជួបទេអញ្ចឹងហើយបានជាញាតិញោមទាំងអស់គ្នានឹងជាពិសេសយើងទាំងអស់គ្នាមានការយល់ដឹងខ្លះៗថាព្រះពុទ្ធសាសនាគឺជាសាសនាដែលអាចនាំយើងទៅរកកន្លែងដែលមិនស្លាប់បានញាតិញោមចំណុចនេះវាជ្រៅបន្តិចសំបីតែអ្នកសំដែងធម៌ដូចជាអាត្មានឹងក៏មិនទាន់យល់ច្បាស់ដែរប៉ុន្តែគ្រាន់តែដឹងខ្លះៗថាព្រះពុទ្ធសាសនាគឺជាសាសនាដែលនាំសត្វលោកយើងទាំងអស់គ្នាទៅរកកន្លែងដែលមិនស្លាប់បានរកកន្លែងដែលមិនកើតមិនចាស់មិនឈឺមិនស្លាប់បានញាតិញោមចាំថាដរាបណាមានការកើតដរាបនោះយើងមិនអាចជៀសផុតអំពីការស្លាប់បានទេលុះត្រាណាតែយើងរកឃើញកន្លែងដែលមិនកើតទើបយើងអាចរកឃើញកន្លែងដែលមិនស្លាប់អញ្ចឹងពុទ្ធសាសនាគឺប្រាប់ឲ្យយើងអាចរកឃើញនៅកន្លែងដែលមិនស្លាប់គឺប្រះនិព្វានតែប្រះនិព្វានបែរមុខទៅណាអាត្មាក៏មិនដឹងញាតិញោមកំពុងតែស្វែងរកដូចគ្នាញាតិញោមចង់ទៅនិព្វានណែនិព្វានអីគុនចាស់បើនិព្វាននឹងអត់មានអីផងបើឥឡូវយើងសិក្សាទាំងអស់គ្នាថាតើអ្វីទៅជានិព្វានហើយពេលដែលតនិព្វាននឹងវាមានលក្ខណៈយ៉ាងម៉េចនឹងចាំថ្ងៃក្រោយយើងចេះយើងរៀនចេះដឹងចាំនិយាយគ្នាបន្តទៀតបើគាត់ថានេះជាគោលបំណងមួយដ៏សំខាន់របស់ពុទ្ធសាសនាដែលផ្សេងអំពីសាសនាដទៃសាសនាដទៃអាចនាំយើងទៅឋានសួគ៌បានញាតិញោមសាសនាដទៃទៀតសាសនាដទៃអាចនាំឲ្យយើងមានសេចក្តីសុខបាននៅក្នុងពេលជាបច្ចុប្បន្នសាសនាដទៃអាចនាំយើងទៅឋានសួគ៌អាចនាំយើងទៅទេវលោកបានអាចនាំយើងទៅព្រហ្មលោកបានប៉ុន្តែតាមការយល់ដឹងរបស់ថ្មឯណាมันអាចនាំយើងទៅកន្លែងដែលมันស្លាប់បានទេអញ្ចឹងគឺមានតែពុទ្ធសាសនាទេដែលអាចនាំយើងទៅកន្លែងដែលมันស្លាប់បានញាតិញោមស្រួលស្ដាប់ទៅអត់ចង់ទៅទៀតហ្នឹងហើយបើអត់កើតអត់ស្លាប់នឹងយ៉ាងម៉េចហ្នឹងហើយអានឹងចាំថ្ងៃក្រោយចាំនិយាយញាតិញោមនិយាយថ្ងៃហ្នឹងខុសច្រើនណាបើដូចថ្មនិយាយខាងដើមអញ្ចឹងថាបើសិនជាយើងយល់មិនទាន់ច្បាស់ទេពន្យល់អ្នកដតីគេអត់យល់ទេញាតិញោមហើយបើយល់ស្រួលយល់ខុសទៀតអញ្ចឹងថ្មអត់ទាន់ហ៊ាននិយាយទេណាគ្រាន់តែប្រាប់ផ្លូវហ្នឹងហើយប្រាប់ផ្លូវឲ្យញាតិញោមចង់ដឹងជាយាមសិក្សាទាំងអស់គ្នាឆាប់បានដឹងមិនបើដូច្នេះហើយបច្ច័យទាំងឡាយ4ដែលខ្ញុំកណាត្មាភិបបានរៀបរាប់មកខាងដើមមានទី1អីគេញាតិញោមទី1អីគេបច្ច័យ4ចៃវរៈញាតិញោមថាទាំងអស់គ្នាមើលទី1ចៃវរៈទី2បណ្ណបាតទី3សេនាសនៈទី4គិលានភេសជ្ជៈហ្នឹងអាគិលានភេសជ្ជៈហ្នឹងគឺសំដៅដល់ថ្នាំកែរោគមានព្រេងខ្យល់ព្រេងកលាថ្នាំឡើងឈាមថ្នាំឈឺក្បាលទាំងអស់ហ្នឹងញាតិញោម
ឲ្យឈ្មោះថាកិលានភេសជ្ជៈអញ្ចឹងញាតិញោមយើងគិតមើលថាតើនរណាម្នាក់នៅក្នុងរោងនេះតើនរណាម្នាក់នៅក្នុងភូមិនេះតើនរណាម្នាក់នៅក្នុងស្រុកនេះឬក៏តើនរណាម្នាក់នៅក្នុងលោកនេះរស់នៅដោយសេចក្តីសុខដោយមិនត្រូវការបច្ច័យទាំង4ហ្នឹងញាតិញោមអាចរកឃើញទេអាចរកអ្នកដែលអត់ត្រូវការបច្ច័យទាំង4ហ្នឹងហើយមានសេចក្តីសុខហ្នឹងញោមថាអត់គ្មានអត់មានទេមិនមានទេអ្នកដែលមិនប្រើប្រាស់បច្ច័យទាំង lain 4ហ្នឹងហើយមិនមានសេចក្តីសុខអញ្ចឹងដោយសារតែវាជាតម្រូវការរបស់យើងទាំងអស់គ្នាដូច្នេះហើយបានជាយើងដាក់ឈ្មោះថាបុណ្យបច្ច័យ4បុណ្យបច្ច័យ4ហ្នឹងគ្រាន់តែជាតំណាងសម្រាប់កម្មវិធីបុណ្យយើងថាធ្វើនឹងដើម្បីទំនុកបំរុងនៅបច្ច័យទាំង lain 4ទៅដល់ព្រះសង្ឃញាតិញោមនៅខាងមុខនេះមានសារដកមែនទេញាតិញោមនេះនៅខាងមុខនេះមានសារដកមែនទេហ្នឹងហើយសារដកហ្នឹងចាត់ចូលនៅក្នុងអីគេសារដកឥឡូវវាមានច្រើនជុំការមានស្បែកជើងមានកសែងមានពេញកលាមានថ្នាំប៉ារ៉ាមានអីយ៉ាងណាហើយទីនេះមានសម្ពត់មូតមានហង្សៈមានអីយ៉ាងទៅអញ្ចឹងវាបែងចែកជុំការសារដកមួយហ្នឹងវាបូករួមទៅបច្ច័យឡើង2 3ឯនៅក្នុងហ្នឹងមានចៃវរៈផងហ្នឹងមានសម្ពត់មូតសម្រាប់ប្រសងស្លៀកនឹងគឺចាត់ចូលនៅក្នុងចៃវរៈហ្នឹងហើយរបស់ដែលអាចឆាន់បានដូចជាមិនមានទេញាតិញោមហ៎អត់មានដាក់អីឆាន់ទេនៅក្នុងហ្នឹងមានទេយូរញាតិញោមម្ចាស់បន់ហ្នឹងអត់ដឹងផងដឹងព្រោះទិញគេមកពីផ្សារមិនដឹងគេដាក់អីខ្លះឯងកូនចាស់ហ្នឹងហ៎អញ្ចឹងអាស្កសទឹកដោះគោហ្នឹងចាត់ចូលនៅក្នុងកិលានភេសជ្ជៈណាស្បង់ចីវរចាត់ចូលនៅក្នុងចៃវរៈណាមានថ្នាំប៉ារ៉ានោះចាត់ចូលនៅក្នុងកិលានភេសជ្ជៈដែរហើយបើមានស្បែកជើងចាត់ចូលនៅក្នុងសេនាចាត់ចូលនៅក្នុងសេនាសនៈអញ្ចឹងមានសង្ឃប់ណាអញ្ចឹងញាតិញោមបានបំពេញនៅបច្ច័យទាំង lain 4ថ្ងៃស្អែកនៅពេលដែលឆ្លងកម្មវិធីបុណ្យយើងប្រគេនរបស់របរទាំងអស់នឹងសម្រាប់ប្រសង់ឲ្យលោកប្រាប់ហ្នឹងហើយលោកប្រាប់ប្រាស់លោកបានសុខហើយញាតិញោមបានសុខអីហ្នឹងហើយបានអីបានសុខបើឲ្យទៅលោកហ្នឹងប្រគេនលោកហ្នឹងហ្នឹងហើយអូញាតិញោមថាបានបាយមួយពេលពីរពេលបីពេលដែរអញ្ចឹងក៏ជាហេតុដែលនាំឲ្យយើងបានសេចក្តីសុខដែរនឹងឯងចង់បញ្ជាក់ថាបើទោះបីជាថ្ងៃហ្នឹងគេប្រគេនក្តីមិនប្រគេនក្តីចង់និយាយថារបស់ទាំងអស់នេះជាតម្រូវការរបស់យើងទាំងអស់គ្នាដែលយើងរស់នៅនឹងយើងត្រូវតែអាស្រ័យនៅរបស់ទាំងនឹងដើម្បីបាននៅសេចក្តីសុខសេចក្តីចម្រើនទាំងអស់គ្នាសូមអនុមោទនាហ្នឹងឯងអានឹងគឺតកតងទៅនឹងបន់បច្ច័យ4ញាតិញោមអាត្មាបានទេសនានៅលែងសួរណាហើយញាតិញោមខឹងសួរច្រើនពេកអីគុណម្ចាស់និមន្តមកសំដែងធម៌សួរអីក៏សួរហ្នឹងហើយតែសួរបានតែថ្ងៃហ្នឹងឯណាស្អែកប្រហែលជាលែងបានសួរឲ្យមើលទៅហ្នឹងបង្ហាញប្រាប់ដល់ញាតិញោមបន្តិចដើម្បីឲ្យយើងយល់ទាំងអស់គ្នាញាតិញោមនៅពេលដែលញាតិញោមយល់ទាំងអស់គ្នាទៅញាតិញោមប្រហែលជាលែងខឹងថ្មឯងដំបូងញាតិញោមថាអីគុណម្ចាស់សួរអីក៏សួរម៉េះហ្នឹងហើយគុណចាស់អង្គផ្សេងផ្សេងទេសនាមកដល់លោកនិយាយហើយចាប់ធေါ်អេវ៉ាំងលោកមិនទៅវិញហើយគុណចាស់ឯមិចក៏សួរសួរនិយាយឲ្យទៅចាប់ទៅបានហើយគោលបំណងថ្មអត់ប៉ុណ្ណឹងឯងញាតិញោមគោលបំណងថ្មអត់ចង់គ្រាន់តែនិយាយហើយចាប់មិនទៅវិញគ
គូម្ណងថ្មចង់ឲ្យនិយាយហើយចប់ហើយញាតិញោមចេះអីពីការចប់ហ្នឹងញាតិញោមអាចយកចំណុចណាមួយគុណឧទាហរណ៍ថាគុណម្ចាស់និយាយច្រើន5 6ចំណុចអញ្ចឹងញាតិញោមមិនអាចយកទាំង5 6ចំណុចនឹងយកទៅធ្វើបានទេប៉ុន្តែបានមួយចំណុចបាន2ចំណុចបាន3ចំណុចណាមួយដែលញាតិញោមពេញចិត្តថាខ្លួនឯងអាចធ្វើបានញាតិញោមយកទៅធ្វើនេះជាគោលបំណងរបស់គុណម្ចាស់ដែលនិយាយទៅដើម្បីចង់ឲ្យញាតិញោមទាំងអស់គ្នាអាចយល់បានប៉ុន្តែមិនងាយទេញាតិញោមអញ្ចឹងបានថ្មបញ្ជាក់ថាត្រឹមតែ50នាទីត្រឹមតែ60នាទីឬក៏1ម៉ោងនេះថ្មមិនអាចនិយាយឲ្យញាតិញោមយើងទាំងអស់គ្នានៅក្នុងភូមិភ្នំតាសាមយើងអាចយល់បានទាំងអស់ទេប៉ុន្តែវាជាពន្លឺញាតិញោមអញ្ចឹងហើយបានថ្មចម្រើនពរញាតិញោមថាឲ្យយើងមានការសន្សំអ្វីក៏ដោយញាតិញោមយើងត្រូវការសន្សំហើយញាតិញោមដូចញាតិញោមចង់ទិញម៉ូតូញាតិញោមយើងសាប់ធ្លាប់ទិញម៉ូតូហើយមែនទេឡានប្រហែលជាអត់ទាន់សមមានទេមានមួយមួយនៅក្នុងស្រុកយើងមកឧទាហរណ៍ថាញាតិញោមចង់ទិញម៉ូតូចង់ទិញម៉ូតូតែអត់មានលុយគ្រប់ធ្វើម៉េចដើម្បីបានទិញម៉ូតូញាតិញោមសន្សំមែនទេហ្នឹងហ่าម៉ូតូតម្លៃប្រមាណមកឧទាហរណ៍ណាឧទាហរណ៍ថាសរុប2000សរុប20អីចឹងទៅ2000ដុល្លារស្មើនឹង8លាន10000លុយខ្លួនឯងមានតែ4លានមានទេញាតិញោមមាន4លាននៅផ្ទះហ៎មានលានដែរកូនម្ចាស់តែលានពីកប៉ៅមិនមែន4លានទេអូមានប្រមាណក៏បានដែរស្មើគ្រាន់ឧទាហរណ៍ញោមយល់ទេថាញាតិញោមចង់ទិញម៉ូតូតម្លៃ2000ដុល្លារឬក៏តម្លៃ8លានតែញាតិញោមមានតែ4លានទេជាពិសេសញាតិញោមក្មេងៗឲ្យស្ដាប់ថងអានេះបានដឹងហ៎ចង់ទិញម៉ូតូចង់ទិញអីទៅវិញអាចសំលុយបានណាដល់បានទេចឹងធម៌ហ្នឹងមិនមែនសម្រាប់តែចាស់ចាស់ទេចាស់ចាស់ម្យ៉ាងរបស់គាត់ទៅហើយក្មេងក្មេងក៏អាចស្ដាប់ធម៌បានដែរស្ដាប់ធម៌ហើយយកធម៌ទៅធ្វើនៅក្នុងគ្រួសាររបស់ញាតិញោមរបស់បងបងទាំងអស់គ្នានឹងបានសេចក្តីសុខដែរពួកនៅពេលដែលយើងស្ដាប់ហើយយើងយល់យើងយកទៅធ្វើយើងនឹងអាចនាំមកសេចក្តីសុខដល់ក្រុមគ្រួសាររបស់យើងបានចឹងអ្នកដែលចង់បានសេចក្តីសុខនឹងព្យាយាមទៅស្ដាប់ដើម្បីឲ្យកើតនូវបញ្ញាហ្នឹងស្ដាប់អង្គណាក៏បានដែរហើយសម័យសប្ងាយងាយស្រួលហើយញាតិញោមអនុមោទនាហ្នឹងហើយចង់បញ្ជាក់ថាសប្ងាយស្ដាប់ធម៌ស្រួលហ៎ជាពិសេសមានស្មាតហ្វូនណាមានទូរស័ព្ទដៃមានប្រើ Facebook ហ៎មានប្រើ YouTube ហ៎ហើយជាមានច្រើនពួកនិយាយទៅរៀងញញឹមញញឹមហ្នឹងហើយបើហ្នឹងហើយញោមនៅក្បែរនេះក៏គាត់បានប្រើដែរចឹងមានទូរស័ព្ទមានទូរស័ព្ទហើយស្ដាប់ធေါ်នៅលើ Facebook ក៏មានធေါ်ដែរសប្ងាយហើយឥឡូវនេះគាត់ម្ចាស់កំពុងនិយាយដាក់ Facebook ហើយញាតិញោមមានដឹងហ៎មានអ្នកមើលនៅលើ Facebook 4-10 នាក់ដែរឥឡូវហ្នឹងអញ្ចឹងនិយាយពេលហ្នឹងមិនមែនស្ដាប់តែនៅក្នុងតសាមទេណាណូក្នុងពេញក៏កំពុងស្ដាប់ដែរណូដឹងណាខ្លះហ៎បាត់ដំបងសៀមរាបអីណានៃគ្រប់ខេត្តក្រុងស្រួលនៃអាមេរិកស្ដាប់ដែរផងដឹងគេដឹងហើយញាតិញោមដឹងថាយើងកំពុងធ្វើបន់ហើយឡើយហ្នឹងថ្មកំពុងផ្សាយដាក់ទូទោះទូទោះ Facebook របស់ថ្មទេបើអញ្ចឹងគ្រាន់តែចង់បញ្ជាក់ប្រាប់ញាតិញោមថាសប្ងាយចង់ស្ដាប់ធម៌មិនប្របាកទេ
តែមិនដឹងថាញាតិញោមចង់ស្ដាប់ឬក៏អត់ទេណាប៉ុន្តែស្ដាប់សូមឲ្យស្ដាប់ដើម្បីយល់ហើយយល់ដើម្បីយកអាកាយយល់ហ្នឹងយកមកបដិបត្តិនៅក្នុងជីវិតប្រចាំថ្ងៃស្អីខ្លះញាតិញោមដែលយើងអាចស្ដាប់ហើយឲ្យយល់ហើយយកមកបដិបត្តិប្រចាំថ្ងៃឲ្យយើងបានសេចក្តីសុខថ្មលើកឧទាហរណ៍មួយដូចជាគុណម្ចាស់លោកសម្ដែងអំពីការសមាទានសិលយើងនិយាយត្រឹមសិល5ព្រោះនៅស្រុកយើងយើងសមាទានសិល5មានញោមសិល8ម្នាក់2នាក់ប្រហែលអ្នកអត់ដឹងទេណាអឺអញ្ចឹងនៅពេលដែលយើងមានសិល5ញាតិញោមម៉ាអ្នកអ្នកសមាទានសិលនៅក្នុងរោងយើងនេះច្រើនណាស់ច្រើនហ្នឹងហើយបើអត់ទាន់បានសមាទានសិលទេសម្ដែងធរចប់និមន្តគុណម្ចាស់មកទេសនាអូទេសនាសម្ដែងធរចប់និមន្តគុណម្ចាស់មកចម្រើនប្រះបរិត្តមុននឹងចម្រើនប្រះបរិត្តនឹងមានការសមាទានសិលមែនទេញោមម្ចាស់នឹងសមាទានសិលអញ្ចឹងចាំពេលនោះចាំសមាទានសិល5ហ្នឹងញាតិញោមអាចធ្វើឲ្យយើងរស់នៅបានសេចក្តីសុខនៅក្នុងគ្រួសាររបស់ញាតិញោមក៏បានសេចក្តីសុខនៅក្នុងភូមិរបស់យើងក៏បានសេចក្តីសុខនៅក្នុងភូមិបានសេចក្តីសុខហើយនៅក្នុងស្រុករបស់យើងបានសេចក្តីសុខនៅក្នុងស្រុករបស់យើងបានសេចក្តីសុខហើយនៅក្នុងខេត្តរបស់យើងនឹងបានសេចក្តីសុខនៅក្នុងខេត្តរបស់យើងបានសេចក្តីសុខហើយនៅក្នុងប្រទេសរបស់យើងនឹងបានសេចក្តីសុខហើយនៅក្នុងប្រទេសរបស់យើងបានសេចក្តីសុខហើយពិភពលោកទាំងមូលនឹងបានសេចក្តីសុខដោយសារតែយើងទាំងអស់គ្នាសមាទាននៅសិល5ស្អីគេខ្លះសិល5ដែលយឹតញោមអាចនាំអាចទាញយកអាចអីយឹតញោមភាសាអង់គ្លេសថា bring ទាញយកមកបានន័យថាអ្វីដែលយើងធ្វើទៅអាចយកសេចក្តីសុខនឹងមកយើងបានព្រោះញាតិញោមត្រូវចាំថាសេចក្តីសុខឯញាតិញោមអត់មាននរណាម្នាក់មកឲ្យយើងទេគេអាចឲ្យបានប៉ុន្តែអ្វីដែលសំខាន់គឺខ្លួនយើងផ្ទាល់ញាតិញោមជឿអញ្ចឹងហ៎ជឿថាសេចក្តីសុខគឺយើងអ្នកធ្វើខ្លួនឯងហ៎បើជឿអនុមោទនីបើអត់ជឿអនុមោទនីអឺនឹងអាត្មាអាចដឹងថាញោមណាខ្លះអត់ស្ដាប់ញោមណាខ្លះកំពុងតែស្ដាប់ស្ដាប់ហើយយល់ហ្នឹងណានេះជាវិធីសាស្ត្រមួយញាតិញោមតេសញាតិញោមណាសាកល្បងមើលទេនេះជាតេសលើកទី1បងស្រួលអ្នកនៅក្នុង Facebook កំពុងអនុមោទនាដែរផងក៏មិនដឹងហ្នឹងហើយអញ្ចឹងយើងត្រូវចាំថាគឺមានតែខ្លួនយើងឯងញាតិញោមដែលអាចនាំមកសេចក្តីសុខឲ្យខ្លួនយើងបានតាមរយៈអីតាមរយៈការយកធម៌យកមកបដិបត្តិនិយាយភ្ជាប់ធម៌សិល5ដែលគុណម្ចាស់បានលើកឡើងជាខាងដើមទី1បាណាតិបាតនឹងការមិនសម្លាប់សត្វហើយបើសម្លាប់សត្វថ្មមិនដឹងថាយ៉ាងម៉េចមិនលើកទឹកចិត្តទេណាប៉ុន្តែកុំឲ្យសម្លាប់មនុស្សញាតិញោមស្ដាប់បានទេថ្មមិនលើកទឹកចិត្តឲ្យញាតិញោមសម្លាប់សត្វទេណាកុំច្រឡំស្មាថាព្រោះការរស់នៅរបស់ញាតិញោមมันអាចជះផុតអំពីការសម្លាប់បានទេសម្លាប់សត្វណាស្មាអត់លើកទឹកចិត្តហើយស្មាក៏មិននិយាយទៅដើម្បីញោមទៅសម្លាប់ឯណាបញ្ជាក់ព្រោះជួនកាលអីញាតិញោមស្ដាប់ថាអីគុណម្ចាស់តិចលោកម្ចាស់ថាអាចសម្លាប់សត្វបានដែរអត់បាបអត់ទេមិនមែនចឹងទេសម្លាប់សត្វបាបប៉ុន្តែបើញាតិញោមមិនអាចហាមឃាត់ខ្លួនឯងបានទេដើម្បីរស់អានឹងមិននឹងធ្វើម៉េចស្មាអានេះជាជំរឿរបស់ញាតិញោមណាតើអញ្ចឹងនៅពេលដែលយើងមិនមានការកាប់សម្លាប់គ្នាមិនមានការបៀតបៀនគ្នានៅក្នុងសុខភូមិយើង
សុកអីញាតិញោមគិតទេសុកអីឧទាហរណ៍យប់នឹងមានធុងបាសហ៎ញាតិញោមមានទេមានអកេះហ៎យ៉ាបើអញ្ចឹងមានធុងបាសបើសិនជាក្មេងៗគាត់មកលេងកំសាន្តហើយអត់មានការវាយដំច្រំថាគ្នាបានសុកអីហ្នឹងហ៎ចំណុចហ្នឹងក៏ចាត់ចូលនៅក្នុងបាណាតិបាតដែរមិនត្រឹមតែសម្លាប់ទេគឺមិនបៀតបៀនចំពោះអ្នកដទៃហ្នឹងនៅពេលដែលយើងទាំងអស់គ្នាយើងទាំងអស់គ្នាគឺទាំងអស់គ្នាញាតិញោមទាំងញោមក្តីទាំងកូនញោមក្តីទាំងចៅញោមក្តីអត់មានការកាប់សម្លាប់អត់មានការបៀតបៀនគ្នាក្នុងសុខក្នុងភូមិរបស់យើងនឹងបានសេចក្តីសុខណាញាតិញោមនេះចំណុចទី1អង្គនៃសែល5ឃើញទេហើយការមិនកាប់សម្លាប់ជីវិតណាញាតិញោមព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងនៅក្នុងសូត្រ1អាត្មាអត់ចាំទេលោកថាការដែលយើងមិនសម្លាប់មិនបៀតបៀនជីវិតរបស់អ្នកដទៃញាតិញោមធ្វើឲ្យការរស់នៅរបស់យើងនឹងឯងមានអាយុវែងអនុមោទនាញាតិញោមចង់បានអាយុវែងទេសួរទៀតណាបើហ្នឹងហើយមកដឹងថាញាតិញោមចង់បានអាយុវែងថ្មក៏ចង់បានអាយុវែងដូចគ្នាដែរអញ្ចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាដើម្បីឲ្យបានអាយុវែងត្រូវធ្វើម៉េចត្រូវវាចាកការសម្លាប់ត្រូវវាចាកការបៀតបៀនជីវិតរបស់អ្នកដទៃនៅពេលដែលយើងមិនមានការសម្លាប់នៅពេលដែលយើងមិនមានការបៀតបៀននៅពេលដែលយើងមិនមានការវាយដំច្រំថាក់គ្នាទៅវិញទៅមកនៅក្នុងស្រុកនៅក្នុងភូមិរបស់យើងពេលនោះឯងញាតិញោមបានសេចក្តីសុខហើយញាតិញោមរមើលមើលណាគេដែលប្រកែកវាយណាគេដែលប្រកែកកាប់ណាគេដែលប្រកែកចាក់ហើយទៅសួរគាត់បានសុខអីមិនសួរឯងយើងមើលតែពីចម្ងាយក៏ដឹងដែរវាយពេលល្ងាចព្រឹកឡើងណោញោមបលិះញោមអីទៅដល់ផ្ទះឃើញទេហ្នឹងហើយទៅដល់ផ្ទះភ្លាមវាយពេលល្ងាចឡើងហ្នឹងហើយស្អែកឡើងត្រូវបងលុយអីគេឃើញទេហើយឲ្យលុយអីគេដៃទៅទេដៃមិនដៃយើងអត់បានអីមកវិញសោះណាអញ្ចឹងអានឹងសុខក៏ទុកអានឹងហ្នឹងហើយទុកអញ្ចឹងនៅពេលដែលយើងអាចជៀសផុតអំពីការបៀតបៀនជីវិតរបស់អ្នកដទៃបានគឺធ្វើឲ្យយើងមានសេចក្តីសុខចំណុចទី1ចំណុចទី2គឺការមិនពលនៅពាក្យកុហកចំណុចទី2គឺការមិនកាន់យកនៅរបស់មិនកាន់យកនៅទ្រព្យសម្បត្តិរបស់អ្នកដទៃញាតិញោមនៅក្នុងសុខរបស់យើងណាមានអ្នកខលខូចលួចគោលួចក្បីលួចកង់លួចម៉ូតូបើមានអញ្ចឹងសុខទេញាតិញោមញោមអ្នកមានម៉ូតូទំនើបណា019 020ចាក់សោប្រមាណចន់ហើយថ្ងៃហ្នឹងហើយហ៊ានដាក់ក្រៅផ្ទះហ៎ញាតិញោមអត់ហ៊ានទេមែនទេហ្នឹងហើយចាក្នុងចិត្តរបស់យើងភ័យខ្លាចអីភ័យខ្លាចគេមកលួចភ័យខ្លាចគេមកយកហ្នឹងអញ្ចឹងបើភ័យអញ្ចឹងបានសុខអត់បានទេចុះបើសិនជាយើងទាំងអស់គ្នាវាចាក់អាការយករបស់អ្នកដតីនឹងមិនដឹងថាសេចក្តីសុខនឹងមានប្រមាណញាតិញោមអត់ភ័យសោះតែមកណាញាតិញោមយប់ប្រឡប់ឡើងភាសាបាយភាសាអីហើយឡើងទៅលើផ្ទះទៅសម្រានញាតិញោមអត់មានភ័យទេទោះបីជាកង់ម៉ូតូញាតិញោមដាក់ក្រោមផ្ទះក្តីដាក់មុខផ្ទះក្តីដាក់នៅលបងផ្ទះក្តីបើអត់មានអ្នកចេះយកញាតិញោមអត់ភ័យទេអញ្ចឹងឯងបានព្រះអង្គសម្ដែងថាបើមិនមានអ្នកយករបស់អ្នកដតីទេគឺយើងនឹងរស់នៅបានសុខហ្នឹង
តែមានប្រមាណញាតិញោមនៅក្នុងស្រុកយើងណាណាយើងចាប់ផ្ដើមញាតិញោមចាប់ផ្ដើមកសាងអាសេចក្ដីល្អនឹងទាំងអស់គ្នាព្រោះសេចក្ដីល្អនឹងសេចក្ដីសុខនឹងមិនមែនធ្លាក់មកពីឋានទេវតាទេមិនមែនធ្លាក់មកពីឋានព្រះអិនទេសេចក្ដីសុខនឹងគឺកើតឡើងពីយើងទាំងអស់គ្នានឹងញាតិញោមយើងម្នាក់យើងអត់កាន់យករបស់អ្នកដតីអឺមិនត្រឹមតែយើងទេយើងប្រាប់ប្រពន្ធប្រាប់ប្ដីរបស់យើងថាមិនអោយកាន់យករបស់អ្នកដតីមិនត្រឹមតែប៉ុណ្្នឹងទេយើងប្រាប់កូនប្រាប់ចៅរបស់យើងថាមិនអោយកាន់យករបស់អ្នកដតីយើងប្រាប់ញាតិមិត្តប្រាប់សាច់ញាតិរបស់យើងថាមិនអោយកាន់យករបស់អ្នកដតីនៅពេលដែលយើងទាំងអស់គ្នាចាប់ផ្ដើមពីខ្លួនយើងនេះទៅយូរយូរទៅសង្គមរបស់យើងនឹងបានសេចក្ដីសុខនេះជាអង្គទី2អង្គទី3នៃសីល5គឺការមិនប្រព្រឹត្តកន្លងជាមួយនឹងភរិយាឬក៏ប្រពន្ធកូនរបស់អ្នកដតីញាតិញោមបើយើងរស់នៅសុខតែខ្លួនយើងតែគ្រួសារយើងយើងមិនទៅប្រព្រឹត្តកន្លងជាមួយភរិយាប្រពន្ធស្វាមីរបស់អ្នកដតីសួរថាការរស់នៅរបស់យើងបានសុខទេបើអញ្ចឹងគឺជាចំណុចដែលយើងទាំងអស់គ្នាអាចយកមកបដិបត្តិបានដើម្បីនាំសេចក្តីសុខមកដល់ការរស់នៅរបស់យើងនឹងទី3និយាយខ្លីៗព្រោះមានរឿងច្រើនទៀតអាត្មាខំសរសេរដាក់ក្នុងសៀវភៅច្រើនចំណុចថាយកមកនិយាយប្រាប់ញាតិញោមណាបើទី4គឺការមិននិយាយនៅពលពាក្យកុហកញាតិញោមចេះកុហកអេកណាអត់ចេះកុហកអេកូនចាស់កណាចេះតែផោកាន់ទូរស័ព្ទអត់ចេះកុហកអ្នកកាន់ទូរស័ព្ទកុហកច្រើនណាបើញោមថាអ្នកកាន់ទូរស័ព្ទកុហកច្រើនប្រហែលជាញោមធ្លាប់មានបទពិសោធន៍ត្រូវបានគេកុហកអឺនឹងថាមានអត់ទេណាស្រួលគ្រាន់តែឮគេក៏ខំដឹងបើអញ្ចឹងញាតិញោមគិតមើលថាបើសិនជាយើងទាំងអស់គ្នាមិនចេះកុហកទេកុហកហ្នឹងអាត្មាជឿថាជាបំផុតទេស្រួលគុណចាស់ហ្នឹងក៏ធ្លាប់កុហកដែរប៉ុន្តែយើងជៀសវាងឲ្យបានកាន់តែច្រើនកាន់តែល្អញាតិញោមកុហកចោលកុហកតែចៅបានហើយអីអាចៅឯងកុំទៅលេងកុំដើរលេងច្រើនពេកយត់ប្រមាត់ប្រម៉ងហ្នឹងហើយប្រាប់អញ្ចឹងល្អព្រោះនៅពេលគាត់អត់ទៅលេងដើរលេងទៅគាត់នៅផ្ទះគាត់អាចថាមានសុខភាពល្អឬក៏គាត់អាចជួយធ្វើកិច្ចការងារផ្សេងផ្សេងយើងបានមែនគុណចាស់មិនលើកទឹកចិត្តឲ្យញាតិញោមកុហកអីណាមានចំណុចណាដែលយើងអាចនិយាយដោយត្រង់ត្រង់ជាមួយគាត់បានយើងប្រាប់គាត់ដោយត្រង់ទៅហ្នឹងណាប៉ុន្តែបើកុហកសូមកុហកឲ្យស្រាលកុំឲ្យកុហកថាម៉េចញាតិញោមធ្ងន់ធ្ងន់មានឧទាហរណ៍ហ៎ថ្មចង់ចូលចិត្តលើកឧទាហរណ៍ដើម្បីញាតិញោមយល់ឧទាហរណ៍ថាពេលដែលការរួចណាពេលដែលការរួចឪពុកម្ដាយហៅថានេះមីងាអាងាឬក៏កូនណាដីម៉ែចែកឲ្យនឹងធំនេះណាអេចូលបន្តិចណាដីម៉ែចែកឲ្យនឹងធំនេះធំមកកន្លែងស្អីគេញាតិញោមនឹងស្អីឯងដំបូកនេះធំកុលឈើនេះនឹងស្រាប់តែ4 5ឆ្នាំក្រោយចង់លក់ដីដល់ចង់លក់ដីអីគេដើម្បីឲ្យបានលុយច្រើនធ្វើម៉េចញាតិញោមកុហកគេបន្តិចហ៎មិនធំនឹងឯណោះចូលដល់ចូលប្រហែលនេះណាកន្លះម៉ែត្រ2ម៉ែត្រ1ម៉ែត្រអីចឹងទៅនឹងអញ្ចឹងអានឹងកុហកអីញាតិញោមហ្នឹងហើយកុហកអញ្ចឹងបាទកុហកបានលុយអនុមោទនីតែមិនមែនអនុមោទនីឲ្យកុហកអីណា
គាត់នេថាបើកុហកបានលុយអនុមោទនាពួកបានលុយមែនយើងកើតដីបានដីធំបានលុយហ្នឹងហើយតែបានលុយហើយក្នុងចិត្តរបស់យើងសប្បាយហ៎ញាតិញោមសប្បាយបានផ្លេតពេលអាយុលុយយកមកចាយចាយលុយអស់ឯងថ្ងៃមុនលក់ដីអីគេចូលដីគេបន្តិចបាត់ណាក្តៅក្រហាយញាតិញោមចាប់ផ្ដើមហ្នឹងក្នុងចិត្តរបស់យើងហ្នឹងហើយមិនដឹងថានៅក្នុងស្រុកភូមិយើងមានអត់ទេណាស្មាអត់ដឹងទេគាត់លើកឧទាហរណ៍ញាតិញោមយល់មែនមានន័យថានៅកន្លែងយើងមានទេគាត់តែចង់បញ្ជាក់ថាការកុហកនាំឲ្យយើងនឹងឯងបាបផងនាំឲ្យយើងនឹងឯងមិនបានសេចក្តីសុខផងអនុមោទនាចំណុចទី5គឺចំណុចដែលពិសេសជាងគេញាតិញោមគឺការសេពនៅគ្រឿងសង្វឹងអាត្មាដឹងថានិយាយចំណុចនេះគឺលំបាកទាំងញាតិញោមផ្ទាល់ទាំងអាត្មាភាពអ្នកនិយាយផ្ទាល់គឺពិបាកដូចគ្នាអាភិភពិបាកយ៉ាងម៉េចអាភិភពិបាកនិយាយទៅខ្លាចញោមខឹងហើយញោមពិបាកយ៉ាងម៉េចពិបាកថាស្ដាប់ឮហើយមិនដឹងថាផ្ដាច់យ៉ាងម៉េចបានគុណម្ចាស់ណែពិបាកដូចគ្នាអញ្ចឹងញាតិញោមត្រូវដឹងថាត្រូវពិបាកដូចគ្នាញោមក៏ពិបាកអាម៉ាក៏ពិបាកគុណម្ចាស់ថាស្ដាប់គ្រឿងសង្វឹងពេញតែសុខពេញតែទឹកពេញតែដីហើយទៅហាមឯណាបានហាមបានឬក៏មិនបានថ្មអត់ហ៊ានហាមញាតិញោមទេគ្រាន់តែប្រាប់ឲ្យញាតិញោមដឹងហើយបើញាតិញោមដឹងហើយអាចជៀសបានវាជាបុណ្យកុសលរបស់ញាតិញោមផងវាជាសេចក្តីសុខរបស់ញាតិញោមផងញាតិញោមដូចគ្នាព្រះសម្មាសម្ពុទ្ធណាព្រះអង្គសម្ដែងថាធម៌ដែលព្រះសម្មាសម្ពុទ្ធនេះធម៌ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងចាត់ទុកជាគ្រូណាព្រះសម្មាសម្ពុទ្ធព្រះសម្មាសម្ពុទ្ធដែលជាអ្នកសម្ដែងធម៌ចាត់ទុកជាគ្រូដែលបង្ហាញផ្លូវបង្ហាញផ្លូវថាផ្លូវនេះសត្វលោកយើងដើរទៅនឹងបានសេចក្តីសុខសត្វនេះផ្លូវនេះសត្វលោកយើងដើរទៅនឹងជួបនូវសេចក្តីទុក្ខតែសត្វលោកយើងដើរទៅតាមផ្លូវមួយណាវាជាជំរើសរបស់យើងទាំងអស់គ្នាវាជាការទទួលខុសត្រូវរបស់យើងទាំងអស់គ្នាព្រះសម្មាសម្ពុទ្ធអត់អាចមកទទួលឲ្យយើងបានទេញាតិញោមណាដល់បានទេព្រះសម្មាសម្ពុទ្ធអត់អាចទទួលឲ្យយើងបានទេអត់ដូចសាសនាដតីខ្លះគេថាមានព្រះរបស់គេអាចមកទទួលបានអាហ្នឹងបើញាតិញោមជឿក៏ជឿទៅណាមិនជាថាអីឲ្យញាតិញោមទេប៉ាន់គ្រាន់តែប្រាប់ថាពុទ្ធសាសនាអត់អញ្ចឹងទេព្រះពុទ្ធសាសនាអត់មានព្រះណាមួយមកទទួលបានទេញាតិញោមមូលហេតុអីនៅក្នុងសម័យព្រះពុទ្ធដែរញាតិញោមសម័យព្រះពុទ្ធញាតិញោមដឹងអ្មេចអីឪពុកក្មេករបស់ព្រះពុទ្ធមួយបងថ្លៃរបស់ព្រះពុទ្ធមួយត្រូវបឋនីស្រូបហើយញាតិញោមហ្នឹងហើយនិយាយចំណុចនឹងឲ្យញាតិញោមបានយល់បន្តិចបើសិនជាព្រះពុទ្ធអាចជួយបានសួរថាតើព្រះពុទ្ធមកជួយយើងឬក៏ព្រះពុទ្ធទៅជួយឪពុកក្មេករបស់លោកបញ្ជាក់ណាញាតិញោមព្រះសម្មាសម្ពុទ្ធដែលយើងសាមណគោតមមានដើមកំណើតនៅប្រទេសឥណ្ឌាពុទ្ធសាសនាដែលយើងបដិបត្តិសពថ្ងៃញាតិញោមមានដើមកំណើតនៅប្រទេសឥណ្ឌាប្រមាណជា6សតវត្សមុនគ្រិស្តសករាជ6សតវត្សមុនគ្រិស្តសករាជយូរនៅញាតិញោមឥឡូវនេះគ្រិស្តសករាជទីម៉ានហើយគ្រិស្តសករាជ2020ហ្មងទេហ្នឹងហើយ
2020បានន័យថា2000ឆ្នាំជាងហើយមួយសតវត្សស្មើនឹង1000ឆ្នាំពាក្យភាសាបាលីសត្វតៈនឹងប្រែថាមួយសតវត្សគឺ1000ឆ្នាំពីរសតវត្សមែនញាតិញោមអូអធិស្ឋានញាតិញោមសតវត្សនឹង100ឆ្នាំសហស្រវត្សបាន1000ឆ្នាំណាសហស្រវត្ស1000ឆ្នាំសតវត្ស100ឆ្នាំអញ្ចឹងសប្តាហ៍ថ្ងៃគេហៅថាជាសតវត្សទី21សតវត្សទី21បើគិតជាឆ្នាំគឺឆ្នាំ2020ចូលដល់ឆ្នាំ2020ស្ថិតនៅក្នុងសតវត្សទី21អញ្ចឹងកាលពី2000ជាងឆ្នាំមុនណាញាតិញោមព្រះសម្មាសម្ពុទ្ធមានបុគ្គលមួយអង្គកើតប្រសូតនៅក្នុងប្រទេសឥណ្ឌានៅពេលដែលប្រសូតនៅក្នុងប្រទេសឥណ្ឌាបច្ចុប្បន្ន16ឆ្នាំរៀបអភិសេកមានភរិយាមានភរិយាមានអភិសេកហើយដល់អាយុ29ឆ្នាំមានបុត្រមួយអង្គពនាមថារិហុលហ្នឹងដល់អាយុ29ឆ្នាំថ្ងៃដែលលោកនិមន្តចេញពីសាងប្រភ្នោះហើយញាតិញោមដើម្បីទៅស្វែងរកធម៌យកមកសំដែងឲ្យយើងទាំងអស់គ្នានឹងចេះណាធម៌ដែលគុណម្ចាស់កំពុងតែនិយាយនឹងគឺបានមកពីការត្រាស់ដឹងរបស់លោកនោះឯងការត្រាស់ដឹងស្មើនឹងពាក្យខ្មែរយើងថារកឃើញព្រោះធម៌នោះមានជាធម្មតាញាតិញោមគ្រាន់តែថាអត់មានអ្នករកឃើញដូចញាតិញោមមានកំណប់អីចឹងណាកប់នៅក្រោមផ្ទះកំណប់នឹងមានតែយើងអត់មានអ្នករកឃើញញាតិញោមនឹងចឹងដែរធម៌នឹងមានជាធម្មតាគ្រប់ពេលវេលាទាំងអស់តែអត់មានអ្នករកឃើញកាលពីជាង2000ឆ្នាំហ្នឹងតួអង្គបុគ្គលមួយរូបគឺសិទ្ធត្ថៈហ្នឹងហើយកាលពីក្មេងមានឈ្មោះថាសិទ្ធត្ថៈដល់នៅពេលដែលចេញទៅស្វែងរកធម៌អាយុ29ឆ្នាំ6ឆ្នាំបានត្រាស់ដឹងញាតិញោម6ឆ្នាំហ្នឹងយូរងំបានត្រាស់ដឹងស្មើនឹងអាត្មាទៅរៀននៅសិង្ហបុរី6ឆ្នាំដូចគ្នាអូប៉ុន្តែអាត្មាមកពីសិង្ហបុរីអត់ត្រាស់ដឹងទេគ្រាន់តែបានបរិញ្ញាបត្រហ្នឹងហើយតែសម្រាប់ព្រះសម្មាសម្ពុទ្ធលោកចេញពីរាជវាំង6ឆ្នាំបានត្រាស់ដឹងនៅពេលដែលបានត្រាស់ដឹងបច្ចុប្បន្ន35ឆ្នាំព្រោះលោកចេញបួសអាយុ29ហ្នឹងញាតិញោម29បូក6ទៅប្រហែលញាតិញោម29បូក6ប្រហែលតិចញាតិញោមផ្លេចអស់ផ្លេចកណិតជាអស់ហ្នឹងហើយទុកខ្លួនឯងផងណាបើស្មើនឹង35ឆ្នាំចឹងអាយុ35ឆ្នាំពុទ្ធបានត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណហើយលោកសម្ដែងធម៌ដែលលោករកឃើញធម៌ដែលលោកត្រាស់ដឹងនឹងដើម្បីឲ្យយើងទាំងអស់គ្នាបានស្វែងរកធម៌អីខ្លះដែលលោកសម្ដែងអនិច្ចាវតសង្ខារាឧបតវយធម្មិនោបច្ចិត្វានិរជ្ឆន្តតេសង្វោបសមោសខោធម៌នេះក៏លោកសម្ដែងណាធម៌អីទៀតនគមធម្មនិកមសធម្មនិចាបិយ៉ាងអេកកលសធម្មសពសលោកសសទេវកសអេសេវធម្មយតិទាំងអនិច្ចតាទុក្ខតាអនត្តាធម៌នឹងក៏លោកសម្ដែងហ្នឹងហើយធម៌សម្ដែងងាយអញ្ចឹងហ្នឹងញាតិញោមលោកសម្ដែងឲ្យយើងឃើញថាជីវិតរបស់សត្វលោកយើងដែលកើតមកហើយតែងតែមានការស្លាប់ទៅវិញជាធម្មតាយ៉ាងកញ្ចិសមុទយធម្មងសពន្តងនិរោធធម្មន្តិឃ្លានេះមួយលោកមានសម្ដែងនៅក្នុងធម៌ដែលលោកសម្ដែងដំបូងបង្អស់ដែលឲ្យឈ្មោះថាធម្មចក្រពវត្តនសូត្រលោកសម្ដែងធម៌នឹងថាធម្មជាតិទាំងឡាយណាដែលមានការកើតឡើងហើយជាខាងដើមរមែងមានការរលត់ទៅវិញជាធម្មតាយ៉ាងម៉ាមិញដូចជីវិតរបស់យើងអញ្ចឹងញាតិញោមនៅពេលដែលយើងមានការរស់រៀនមានជីវិតកើតមកអញ្ចឹងហើយញាតិញោមមានការកើតរស់រៀនមានជីវិតអញ្ចឹងហើយគឺតែងតែមានការស្លាប់ជាធម្មតាអានឹងលោកបង្ហាញប្រាប់ឲ្យយើងឃើញអញ្ចឹងយ៉ាងណាហ្នឹងហើយអញ្ចឹងគឺចង់
បញ្ជាក់ថានេះគឺជាធម៌ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងហើយព្រះអង្គសម្ដែងរហូតដល់បច្ចុប្បន្ន80ឆ្នាំបានព្រះអង្គបរិនិព្វានខាងដើមនឹងចង់លើកបញ្ជាក់ប្រាប់ញាតិញោមថាអញ្ចេះទេថាសូមបីតែឪពុកក្មេករបស់ព្រះអង្គញាតិញោមឈ្មោះថាសុពពុទ្ធហើយនឹងបងថ្លៃរបស់ព្រះអង្គញាតិញោមឈ្មោះទេវទត្តទេវទត្តបានបួសហេជាស្ដេចពីរនាក់ហ្នឹងញាតិញោមត្រូវបឋមនីស្រូបដោយសារអីសុពពុទ្ធទៅរារាំងខិតខាំងមិនឲ្យព្រះសម្មាសម្ពុទ្ធចូលមកបណ្ឌបាទពួកជាបិតាប្រពុទ្ធមែនប៉ុន្តែអត់ស្រឡាញ់ប្រពុទ្ធឯងញាតិញោមមូលហេតុអីខឹងប្រពុទ្ធណាខឹងប្រពុទ្ធថាប្រពុទ្ធចោលកូនគាត់រត់ទៅបួសអត់នៅជាមួយកូនគាត់ទេហ្នឹងហើយអញ្ចឹងសុពប្រពុទ្ធនឹងខឹងចងគំនុំគុំគួនជាមួយនឹងសុពចងគំនុំគុំគួននឹងប្រពុទ្ធតែប្រពុទ្ធលោកអត់ខឹងអីណាព្រោះអ្នកត្រាស់ដឹងលោកអត់មានការខឹងក្រោតទេដល់ខឹងអញ្ចឹងទៅលោកគាត់ធ្វើកម្មធ្វើកម្មរហូតដល់បឋមនិស្រោបប្រពុទ្ធអត់អាចជួយបានទេទេវទត្តដូចគ្នាដែរកថាបឋមនិស្រោបអញ្ចឹងអ្វីដែលចង់បញ្ជាក់ប្រាប់ញាតិញោមទាំងអស់គ្នាថានៅក្នុងពុទ្ធសាសនារបស់យើងញាតិញោមណានៅក្នុងពុទ្ធសាសនារបស់យើងព្រះអត់អាចជួយបានទេចុះបើអត់ព្រះអត់អាចជួយបានតែយើងគួរតែគោរពពុទ្ធសាសនាឬក៏យ៉ាងណាហ្នឹងហើយតើនរណាបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាអ្នកដែលជួយយើងបានគឺមានតែខ្លួនយើងញាតិញោមស្ដាប់បាននេះអនុមោទនាហ្នឹងហើយអនុមោទនាទៅដើម្បីញាតិញោមបានចាប់អារម្មណ៍ថាអ្នកដែលជួយយើងបានគឺខ្លួនយើងនឹងឯងញាតិញោមអញ្ចឹងបានអាត្មាបញ្ជាក់ថាសេចក្តីសុខទាំងឡាយដែលកើតមានគឺមានតែខ្លួនយើងទេទើបអាចទទួលបានទើបយើងអាចធ្វើបានសូមអនុមោទនាអញ្ចឹងសិលទាំង5ហ្នឹងញាតិញោមខ្មាក់ចាស់ក្តីក្មេងក្តីនៅពេលដែលយើងបានបដិបត្តិនៅធម៌នឹងហើយគឺធ្វើឲ្យយើងបាននៅសេចក្តីសុខហើយចូលដល់ចំណុចចុងក្រោយបន្តិចតោះព្រោះរៀងយូរបន្តិចញាតិញោមយូរនៅញោមល្មមចាប់ធន់នៅអាសួរញាតិញោមទៅព្រោះញាតិញោមអ្នកស្ដាប់អាអត់សួរអ្នកនៅក្រោយទេអត់សួរអ្នកនៅតាមផ្ទះទេណាអ្នកតាមផ្ទះគេអាចប្រាប់ហ្នឹងហើយព្រោះបើចង់យូរគុណម្ចាស់ឲ្យយូរបានណាតែបើចង់ឆាប់ក៏គុណម្ចាស់អាចឆាប់បានដែរព្រោះអីព្រោះអាត្មានិយាយដើម្បីញាតិញោមហើយបើញាតិញោមចង់បានខ្លីគុណម្ចាស់ឲ្យខ្លីតែបើញាតិញោមចង់បានវែងគុណម្ចាស់អាចឲ្យវែងបានហ្នឹងណាពោព្រោះថ្ងៃស្អែកត្រូវនិមន្តទៅភ្នំពេញហើយហួរពីភ្នំពេញត្រូវទៅព្រៃវែងហួរពីព្រៃវែងត្រូវត្បូងឃ្មុំច្រើនកន្លែងត្រូវមុនទៅអញ្ចឹងហើយថ្ងៃនេះមានឱកាសអាត្មាមិនដឹងថាពេលណាបានមានឱកាសទៀតទេព្រោះអត់ដឹងទេញាតិញោមណាសេចក្តីស្លាប់នេះអត់អាចមើលឃើញបានទេព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងអញ្ចឹងណាសេចក្តីស្លាប់អត់អាចមើលឃើញទេមិនមែនក្មេងមិនចេះស្លាប់ទាល់តែចាស់បានស្លាប់ទេដូចញោមដែលជាម្ដាយដែលជាយាយអញ្ចឹងញោមអីញាតិញោមញោមដែលយើងធ្វើបុណ្យឧទ្ទិសទៅឲ្យញោមយ៉ងហ៎ប៉ោះនឹងឲ្យញោមយ៉ងអញ្ចឹងគាត់ស្លាប់គម្រប់ខួប100ថ្ងៃដែលយើងបានប្រារព្ធធ្វើនៅក្នុងថ្ងៃនេះមានដឹងឯណាញាតិញោមមានណាគេស្លាប់ហើយមកប្រាប់មុនថាអូកូនណាស្អែកខ្ញុំស្លាប់ណាអញ្ចឹងធៀមមកហើយអត់មានទេមែនទេហ្នឹងហើយមិនថាតែចាស់ឯងញាតិញោមសប្តាហ៍ថ្ងៃក្មេងៗច្រើនណាណាក៏ចេះស្លាប់ដូចគ្នាអញ្ចឹងមិនអាចជៀសបានទេសេចក្តីស្លាប់ហ្នឹងចុះបើសេចក្តីស្លាប់មិនអាចជៀសបានតែយើងគួរធ្វើយ៉ាងណា
មានតែការធ្វើនៅសេចក្តីល្អដើម្បីឲ្យសេចក្តីល្អនឹងអាចជួយយើងសេចក្តីល្អនឹងនៅពេលដែលយើងរស់នៅធ្វើឲ្យគេគោរពធ្វើឲ្យគេស្រឡាញ់យើងនៅពេលដែលស្លាប់ទៅសេចក្តីល្អនឹងជួយយឹតយងត្រូវវិញ្ញាណខណ្ឌរបស់យើងឲ្យទៅបានកាត់នៅក្នុងទីដែលគង់ពោះហ្នឹងហើយអញ្ចឹងនៅក្នុងឱកាសនឹងអញ្ចឹងកម្មវិធីបុណ្យគម្របខួប100ថ្ងៃគឺតក្កិណានុប្បទានញាតិញោម100ថ្ងៃនឹងគឺធ្វើតក្កិណានុប្បទានដើម្បីអីដើម្បីឧទ្ទិសបុណ្យកុសលនឹងជូនចំពោះញោមស្រីយ៉ងផងចំពោះញាតិកាដតីទៀតផងដែលជាអេសារាសម័យម្ចាស់ដើមទានប្រធានដើមបុណ្យនឹងដែលគាត់បានឧទ្ទិសទៅឲ្យហ្នឹងហើយព្រោះអីយើងរស់នៅយើងអាចជូនបាយជូនទឹកនំចំណីបានតែអ្នកស្លាប់ទៅហើយអត់អាចបានទេអញ្ចឹងព្រះសម្មាមានវិធីមួយឲ្យយើងអាចឧទ្ទិសបុណ្យកុសលជូនចំពោះអ្នកដែលស្លាប់ទៅគឺលោកឲ្យយើងធ្វើនៅតក្កិណានុប្បទានហ្នឹងហើយយើងធ្វើបុណ្យគម្របខួប100ថ្ងៃហ្នឹងគឺធ្វើតក្កិណានុប្បទានតក្កិណានុប្បទានត្រូវប្រកបដោយអង្គ3ញាតិញោមចំណុចនឹងញាតិញោមស្ដាប់មកច្រើនហើយគ្រាន់តែចង់រំលឹកទី1គឺធ្វើចំពោះលោកអ្នកដែលមានសិលមានប្រសងមានលោកយាយលោកតាទី2ញោមម្ចាស់ទៀនហ្នឹងត្រូវឧទ្ទិសទៅឲ្យញាតិញោមម្ចាស់ទៀនស្ដាប់ឮហ៎នៅណាក៏ដោយណាឲ្យតែស្ដាប់ឮនៅពេលដែលយើងធ្វើទានយើងត្រូវតែឧទ្ទិសបុណ្យទៅឲ្យបើយើងអត់ឧទ្ទិសទៅឲ្យសួរថាគេមកទទួលមិនកើតញាតិញោមអត់កើតទេណាអញ្ចឹងនៅពេលដែលយើងធ្វើចំពោះព្រះសង្ឃហើយធ្វើចំពោះលោកយាយលោកតាដែលជាអ្នកមានសិលហើយយើងដែលជាសម័យម្ចាស់ដើមទានប្រធានដើមបុណ្យត្រូវតែតាំងចិត្តឧទ្ទិសទៅឲ្យទានដែលខ្ញុំបានធ្វើហើយសូមឧទ្ទិសជូនចំពោះលោកឪពុកឈ្មោះនេះសូមឧទ្ទិសចំពោះអ្នកម្ដាយឈ្មោះនោះសូមឧទ្ទិសចំពោះបងឈ្មោះនេះសូមឧទ្ទិសចំពោះបងឈ្មោះនោះអីចឹងតើញាតិញោមហ្នឹងហើយត្រូវតែឧទ្ទិសទៅឲ្យបើមិនបានឧទ្ទិសពួកគាត់មិនអាចមកទទួលបានទេអង្គទី3នៃតក្កិណានុប្បទានគឺញាតិរបស់យើងមកទទួលយើងឧទ្ទិសទៅឲ្យមែនញាតិញោមតែបើសិនជាគាត់អត់មកទទួលទេក៏ទាននឹងមិនអាចទៅដល់ពួកគាត់បានដែរណាដូចញាតិញោមមានកូនចៅទៅធ្វើការនៅភ្នំពេញអញ្ចឹងទៅធ្វើការណាដល់ខែគេបើកប្រាក់ខែហើយគេផ្ញើមកយើងផ្ញើតាមណាផ្ញើតាមអ្នកដែលអញ្ជើញមកផ្ទាល់ក៏បានផ្ញើតាមវិញក៏បានផ្ញើហើយដាក់លេខទូរស័ព្ទញាតិញោមហើយតែញាតិញោមអត់ទៅបើកលុយញាតិញោមបើសិនជាអត់បានទៅបើកលុយអាចយកលុយបានទេហ្នឹងហើយអត់អាចបានទេយ៉ាងណាមិញអ្នកដែលស្លាប់ទៅហើយក៏ដូចគ្នាស្លាប់ទៅហើយញាតិញោមបើមិនបានមកទទួលអនុមោទនាឬក៏បើមិនបានដឹងទេមិនបានត្រេកអរចំពោះបុណ្យកុសលដែលកូនចៅបានធ្វើទេបុណ្យនឹងអត់អាចបានទៅគាត់ទេចុះបើអត់បានអញ្ចឹងយ៉ាងម៉េចទៅមិនខាតទេបុណ្យ100ថ្ងៃហ្នឹងអត់ខាតទេញាតិញោមមូលហេតុអីបានជាអត់ខាតព្រោះបុណ្យនឹងបើទោះបីជាមិនបានដល់អ្នកស្លាប់គឺយើងឡើងញាតិញោមយើងណាក់ដែលនៅរស់ហើយណាញាតិញោមដែលកំពុងស្ដាប់ធម៌នឹងកំពុងតែបានបន់ណានេះកំពុងតែដូចតក់តក់ដូចទឹកថ្នោតធ្លាក់ទៅតក់តក់ហើយតក់តក់ពេញបំពង់ហើយអញ្ចឹងញាតិញោមទាំងអស់គ្នានឹងឯងបានបន់ចុះបើបន់នឹងអត់បានតអ្នកស្លាប់តើបន់នឹងតណាមិនខាតទេកូនចាស់កណាខំចំណាយអស់រាប់លានដើម្បីធ្វើបន់ថ្ងៃហ្នឹងអត់ខាតទេញាតិញោមបន់នឹងគឺបានដល់យើងទាំងអស់គ្នានឹងឯងជាយើងត្រូវការបន់អត់យើងក៏ត្រូវការបន់ដូចគ្នាដែរអញ្ចឹងហើយបានជាលោកអ្នកប្រាជ្ញខ្មែរយើងញាតិញោមគាត់ថាបើចង់ឲ្យឪពុកម្ដាយឃើញកូនរបស់យើងឃើញកូនកូននឹងឯងសប្បាយចិត្តមែនហ្នឹងហើយរីករាយមែនរស់នៅបានសេចក្តីសុខមែនគឺលោកឲ្យយើងធ្វើបន់នៅពេលដែលឪពុកម្ដាយរបស់យើងនឹងឯងកំពុងតែរស់នៅតែលោកឲ្យឈ្មោះថាការធ្វើបន់ខែភ្លឺ
ចឹងញាតិញោមដែលជាកូនកូនណាក្មេងក្មេងអាយុ20អាយុ30អាយុ40ហ្នឹងដែលមានឪពុកម្ដាយនៅរស់នៅឡើយយើងគួរតែធ្វើជាមួយគាត់ឲ្យហើយព្រោះដោយសារអីញាតិញោមដោយសារតែអ្នកដែលស្លាប់ទៅហើយមិនដឹងថាបានឬមិនបានវាអត់ដឹងវាអត់ច្បាស់ 100% ទេអញ្ចឹងហើយបានជាលោកអ្នកប្រាជ្ញលោកថាការដែលធ្វើបុណ្យទៅចំពោះអ្នកដែលស្លាប់លោកឲ្យឈ្មោះថាថាធ្វើបុណ្យខែងងឹតការធ្វើបុណ្យខែងងឹតមូលហេតុអីខ្ញុំដឹងហើយខាងរណូចណាខែរណូចយើងមើលទៅវាអត់ច្បាស់ទេវាមិនដឹងថាស្អីគេជួការដើរដើរទៅបុគ្គលមិនដឹងឡើងភ្លឺមិនដឹងចុះភ្លឺមិនដឹងយើងអត់ដឹងតែបើសិនជាយើងធ្វើបុណ្យខែភ្លឺវិញធ្វើបុណ្យខែភ្លឺបានន័យថាឪពុកម្ដាយរបស់យើងកំពុងតែរស់នៅដែលគាត់អាចហូបបានដែលគាត់អាចពិសាបានដែលគាត់អាចមើលឃើញដែលគាត់អាចស្ដាប់ឮនៅពេលនោះឯងញាតិញោមធ្វើបុណ្យចំពោះលោកទៅគឺថាលោកអាចសប្បាយរីករាយហើយនឹងទទួលនូវបុណ្យកុសលរបស់យើងនឹងបានអញ្ចឹងសម្រាប់ញាតិញោមពុទ្ធបរិស័ទយើងទាំងអស់ដែលធ្វើបុណ្យដើម្បីឧទ្ទិសជូនចំពោះអ្នកដែលស្លាប់ទៅហើយអានឹងជាការធ្វើបុណ្យដើម្បីឲ្យយើងអស់ចិត្តថាក្នុងនាមយើងជាកូនជាចៅយើងត្រូវបំពេញនៅទួលនីតិរបស់យើងនៅក្នុងទួលនីតិទាំង5ហ្នឹងញាតិញោមមានច្រើននិយាយអត់អស់ទេទូនាទីចំក្រោយលោកថាតក្កណីយសម្បត្តិតក្កណានុបទានគឺក្នុងនាមយើងជាកូនជាចៅត្រូវតែធ្វើបុណ្យឧទ្ទិសទៅឲ្យឪពុកម្ដាយនៅពេលដែលគាត់ស្លាប់ទៅហ្នឹងហើយអានឹងជាឱកាសចំក្រោយរបស់យើងដែលយើងអាចធ្វើទៅបានដើម្បីអីដើម្បីឲ្យយើងនឹងឯងបានសេចក្តីសុខដើម្បីឲ្យយើងនឹងឯងអស់ចិត្តញាតិញោមអស់ចិត្តណានៅពេលដែលយើងបានធ្វើបុណ្យយើងអស់ចិត្តដែរបើអត់បានធ្វើបុណ្យប្រហែលជាមិនអស់ចិត្តទេអញ្ចឹងធ្វើបុណ្យយើងថាអូបានឧទ្ទិសទៅឲ្យហ៎ញោមយ៉ងឬក៏ញោមដតៃទៀតដែលជាសាច់ញាតិរបស់យើងគាត់មកទទួលឬក៏មកមិនមកទទួលអានឹងជាបុណ្យកុសលរបស់គាត់ទេយើងមិនអាចបង្ខិតបង្ខំឬក៏យើងមិនអាចបង្គាប់បញ្ជាបានទេតែអ្វីដែលយើងអាចបង្គាប់បញ្ជាបានគឺបុណ្យដែលមាននៅក្នុងខ្លួនយើងអនុមោទនីអញ្ចឹងនៅពេលដែលយើងធ្វើបុណ្យដោយខ្លួនឯងយើងនឹងបាននៅបុណ្យនោះដោយខ្លួនឯងបញ្ជាក់ប្រាប់ញាតិញោមពុទ្ធបរិស័ទបុណ្យ100ថ្ងៃតក្កណានុបទានត្រូវធ្វើប្រកបដោយអង្គ3ទី1ធ្វើចំពោះលោកអ្នកដែលមានសិលទី2ញាតិញោមម្ចាស់ទានត្រូវឧទ្ទិសទៅឲ្យទី3អ្នកដែលស្លាប់នោះមកទទួលអនុមោទនាបុណ្យកុសលដែលយើងបានធ្វើហើយបើទោះបីជាអ្នកដតីបានមកទទួលក្តីមិនបានមកទទួលក្តីយើងដែលជាម្ចាស់បុណ្យនេះយើងនឹងទទួលបានដោយខ្លួនឯងអនុមោទនាចឹងញាតិញោមកំភៃកំព្រួយកំខ្លាចណាថាអូបនដែលធ្វើហើយបានឬមិនបានយ៉ាងណាចឹងគឺថាសេចក្តីសុខនៅក្នុងចិត្តរបស់ញាតិញោមគឺញាតិញោមនឹងអាចទទួលបានដោយការបងអោនចិត្តជ្រះថ្លាហើយញាតិញោមដែលបានអញ្ជើញមកចូលរួមនឹងក៏ដូចគ្នាដែរចឹងបានអាត្មាខាងដើមអាត្មាសួរថាញាតិញោមណាខ្លះដែលជាម្ចាស់បនគឺយើងទាំងអស់គ្នានឹងឯងគ្រាន់តែថាជាតំណាងម្ចាស់ភូមិម្ចាស់ទឹកម្ចាស់ដីនេះគឺគ្រាន់តែជាតំណាងពួកគេធ្វើទៅគេដើម្បីបានបុណ្យកុសលរបស់គេយើងមកបុណ្យយើងដើម្បីបានក៏បុណ្យកុសលរបស់យើងអញ្ចឹងញាតិញោមកំស្ដាយអញ្ចឹងធ្វើយ៉ាងម៉េចដើម្បីឲ្យញាតិញោមបានបុណ្យកុសលបានល្អញាតិញោមត្រូវបងអោនចិត្តរបស់ខ្លួននឹងឲ្យជ្រះថ្លាចំពោះបុណ្យកុសលដែលយើងបានធ្វើហ្នឹងហើយអង្ករ2កំប៉ុងអង្ករ3កំប៉ុងអង្ករ5កំប៉ុងលុយ500 1000 12000ឬក៏ប្រមាណ10000ដែលយើងចូលរួមនឹងយើងបងអោនចិត្តជ្រះថ្លាអញ្ចឹងទៅអានឹងជាទៀនរបស់យើងដែលញាតិញោមបានចូលរួមអញ្ចឹងទៀននឹងឯងនឹងឲ្យផលមកញាតិញោមវិញឲ្យផលដំបូងមកអស់គឺចិត្តរបស់យើងនឹងឯងនឹងមានសេចក្តីជ្រះថ្លាណា
ហើយបន់ដតៃទៀតនឹងអាទទួលបានយ៉ាងណាអាស្រ័យទៅលើទឹកចិត្តទឹកសទ្ធាដែលញាតិញោមមានយើងធ្វើបន់នឹងមានចិត្តជ្រះថ្លាប៉ុន្មានញាតិញោមបានបន់ប៉ុណ្ណឹងហើយអត់អាចសួរគុណម្ចាស់ថាគុណម្ចាស់កណាចូល2000កណាចូលអង្គ2កំប៉ុងបានបន់ប្រមាណអត់អាចឆ្លើយប្រាប់បានទេកណាចូលអង្គកលាស់តៅកណាចូលលុយ50000 100000បានបន់ប្រមាណបានច្រើនជាងគេគុណម្ចាស់គុណម្ចាស់អត់អាចឆ្លើយប្រាប់បានទេដោយសារអីញាតិញោមធ្វើបន់ញាតិញោមយកអង្គយកលុយយកមកចូលនឹងតែចង់បានអីហ្នឹងហើយហើយលោកយកលុយយកអង្គមកចូលនឹងដើម្បីចង់ឲ្យគេថាយើងនឹងបានធ្វើបន់បានមុខបានមាត់អានឹងញាតិញោមបានមុខបានមាត់ហើយតែបើសិនជាញាតិញោមយកលុយយកអង្គនឹងយកមកចូលដើម្បីចង់បានបុណ្យញាតិញោមចង់បានបុណ្យអត់ចង់បានមុខទេញាតិញោមចង់បានបុណ្យអត់ចង់បានមុខទេអត់ចង់បានមុខយ៉ាងម៉េចកណាជួបបុណ្យហើយគេអោយពោមអោយអត់ទៅពូមិនមែនពោអាចារ្យនឹងខ្លាំងណាស់ញាតិញោមហ្នឹងហើយជួបបុណ្យហើយជួបបុណ្យហើយបននឹងបានឯងញាតិញោមព្រោះចិត្តរបស់យើងបានធ្វើបនឯហ្នឹងអានឹងចង់បញ្ជាក់ប្រាប់ញាតិញោមកន្លែងនឹងមួយទៀតឲ្យញាតិញោមបានជ្រាបណាហេឡូនៅក្នុងសុកនៅក្នុងភូមិរបស់យើងមានហ្នឹងហើយជួនកាលញោមអាចារ្យគណៈកម្មការគាត់ប្រកាសថានៅក្នុងសុកនៅក្នុងភូមិរបស់យើងណាត្រូវការលុយដើម្បីកសាងកុដិណាមួយគ្រួសារ10000រៀលមួយគ្រួសារ10000រៀលអញ្ចឹងសូមឲ្យបានចូលរួមឲ្យបានគ្រប់គ្រួសារដើម្បីឲ្យគាត់យើងឆាប់ហើយញាតិញោមបើយើងចង់បានបន់ណាញាតិញោមហ្នឹងហើយយកលុយមកយកមកចូលហ្នឹងហើយគាត់ឈ្មោះក្តីមិនបានគាត់ឈ្មោះក្តីអត់បញ្ហាភាសាអង់គ្លេសថា no problem បើអត់បញ្ហាទេមូលហេតុអីព្រោះយើងធ្វើបន់ញាតិញោមយើងមិនមែនធ្វើមុខឯណាមែនទេញាតិញោមបើចង់បានមុខណោះទៅកំពង់ឆ្នាំងទៅផ្សារបង្រោទៅឯណាណាកន្លែងគេធ្វើមុខហ្នឹងហើយចឹងញាតិញោមធ្វើមុខទៅមុខស្អាតដែរមែនទេបានមុខបានមាត់ដែរហ្នឹងតែបើយើងធ្វើបន់យើងនឹងបានបន់ចឹងបានអាត្មាចង់ចម្រើនពរញាតិញោមថាដើម្បីឲ្យយើងធ្វើបន់ឲ្យបានបន់លុះត្រាតាលុះត្រាណាចូលច្បាស់អំពីបនថាស្អីទៅបនបនមិនមែនឈ្មោះទេបនមិនមែនគេប្រកាសថាឈ្មោះនេះឈ្មោះនោះទេបនគឺចិត្តរបស់យើងបានបង្អោនចេតនាជ្រះថ្លាដែលយើងមានថាអាត្មាអញបានលះនៅរបស់នេះទៅហើយអត់ចង់បានទេញាតិញោមអត់ចង់បានអ្វីមួយមកវិញទេការធ្វើបនណានៅពេលដែលយើងធ្វើទៅហើយយើងលះរបស់នោះឲ្យជាទានអានឹងបានបននឹងវាបានបនកុសលពោះអញ្ចឹងបាននៅក្នុងសម័យព្រះសម្មាសម្ពុទ្ធណាញាតិញោមនៅក្នុងសម័យដែលព្រះសម្មាសម្ពុទ្ធមានព្រាហ្មណ៍ម្នាក់មានព្រាហ្មណ៍ម្នាក់មកសួរព្រះសម្មាសម្ពុទ្ធថាបើពុទ្ធព្រះអង្គដល់ចម្រើនតើការធ្វើទានយើងគួរធ្វើចំពោះបុគ្គលណាហ្នឹងហើយការធ្វើទានញាតិញោមឬក៏ម្យ៉ាងទៀតថាធ្វើបុណ្យណាឬថាឲ្យបាយឲ្យទឹកឲ្យនំឲ្យចំណីឲ្យអ្វីដែលអាចប្រើប្រាស់បាននិយាយរួមថាបច្ច័យ4ដែលអាត្មាបានលើកឡើងពីខាងដើមណាតើការធ្វើទានហ្នឹងគួរធ្វើចំពោះបុគ្គលណាព្រះសម្មាសម្ពុទ្ធឆ្លើយយ៉ាងម៉េចញាតិញោមដឹងហ៎នៅពេលដែលមានព្រាហ្មណ៍ម្នាក់មកសួរព្រះសម្មាសម្ពុទ្ធអញ្ចឹងព្រះអង្គថាមនាលព្រាហ្មណ៍ទានណាណាអ្នកឯងចង់ធ្វើចំពោះបុគ្គលណាធ្វើចំពោះបុគ្គលនោះទៅញាតិញោមស្ដាប់បានទេព្រាហ្មណ៍ម្នាក់សួរព្រះពុទ្ធថាបើពុទ្ធព្រះអង្គតើទានរបស់យើងគួរធ្វើចំពោះបុគ្គលណាព្រះពុទ្ធប្រាប់ថាអ្នកឯងចង់ធ្វើបុគ្គលណាធ្វើជាមួយបុគ្គលណាធ្វើជាមួយបុគ្គលនោះទៅ
ងាយហ៎ញាតិញោមណាញាតិញោមចង់ធ្វើទានចំពោះបុគ្គលណាណាជើចូលចង់ធ្វើទានជាមួយចៅអធិការចង់ធ្វើទានជាមួយគ្រូសូត្រឬក៏ចង់ធ្វើទានជាមួយគុណនេនហើយញាតិញោមណាយ៉ាងអាត្មាសួរញាតិញោមឧទាហរណ៍ថាញាតិញោមយកចង្ហាន់មកស្រាក់ទៅវត្តហ្នឹងហើយឧទាហរណ៍ណាសង្ឃឹមថាមាននិយាយលេងញាតិញោមឧទាហរណ៍ថាញាតិញោមយកស្រាក់ទៅយកចង្ហាន់មកស្រាក់ទៅវត្តទៅដល់វត្តមិនគុណម្ចាស់ត្រូវសួរថាញោមយកញោមអញ្ជើញតាណាកណាយកចង្ហាន់មកប្រគេនអញ្ចឹងគុណម្ចាស់សួរទៀតថាញោមចង់ប្រគេនចំពោះអង្គណាហេអានឹងជាជំរឿរបស់ញាតិញោមអញ្ចឹងបើសិនជាញាតិញោមទៅសួរប្រពុតណាបើសិនជាញាតិញោមទៅសួរប្រពុតថាបើពុតព្រះអង្គកណាគួរយកចង្ហាន់មកស្រាក់នេះទៅប្រគេនអង្គណាប្រពុតនឹងប្រាប់ញាតិញោមថាញោមចង់យកទៅប្រគេនអង្គណាទៅប្រគេនអង្គនោះទៅក៏ប៉ុន្តែហេញាតិញោមស្ដាប់ណាអានឹងលក្ខខណ្ឌនៅក្នុងភាសាអង់គ្លេសគេហៅថា conditional ប្រយោគលក្ខខណ្ឌប្រយោគលក្ខខណ្ឌនឹងបានន័យថាតើតើយើងធ្វើអានេះមិនយើងបានអានេះបងសម្ដែងថាព្រានឯងច្រាស់ថ្លាចំពោះបុគ្គលណាធ្វើទានចំពោះអ្នកនោះទៅក៏ប៉ុន្តែប្រសិនបើព្រានឯងចង់បានបុណ្យកុសលច្រើនដល់បានញាតិញោមចង់ធ្វើជាមួយអ្នកណាធ្វើជាមួយអ្នកនោះទៅតែបើអ្នកព្រានឯងចង់បានបុណ្យច្រើនត្រូវធ្វើចំពោះលោកអ្នកមានសិលអនុមោទនីនឹងគឺចំណុចដែលចង់បញ្ជាក់ឲ្យញាតិញោមបានដឹងញាតិញោមចង់ធ្វើទានថ្ងៃក្រោយអូមានអ្នកសុំទានគេសុំ500 1000ញាតិញោមអាចឲ្យបានឲ្យទៅបើឲ្យមិនបានទេយើងធ្វើការងារយើងទៀតទៅណាហ្នឹងហើយអញ្ចឹងគឺថាបុណ្យកុសលគឺអាស្រ័យទៅលើខ្លួនយើងចិត្តរបស់យើងជ្រះថ្លានៅពេលដែលយើងធ្វើទានហើយនៅពេលដែលយើងសមរសាសិលហើយនៅពេលដែលយើងធ្វើបុណ្យកុសលផ្សេងផ្សេងហើយចិត្តរបស់យើងជ្រះថ្លាចិត្តរបស់យើងជ្រះថ្លាញាតិញោមនារាគេអាចដឹងស្មាអត់អាចដឹងទេណាញាតិញោមស្កេនមើលចិត្តខ្លួនឯងញាតិញោមធ្លាប់ស្កេនណាមានរោគស្អីស្អីស្អីនៅក្នុងខ្លួនណាធ្លាប់ស្កេនទៅពេទ្យឲ្យគេស្កេនណាធ្លាប់អេប្រហែលជាអត់ទេអាត្មាក៏ដូចជាអត់អេធ្លាប់ញាតិញោមធ្លាប់និមន្តទៅសាលារៀនញាតិញោមនៅសិង្ហបុរី2ឆ្នាំគេឲ្យពិនិត្យសុខភាពម្ដងគេស្កេនមើលខ្លួនយើងណាគេដើម្បីឲ្យដឹងថាសុខភាពរបស់យើងល្អឬក៏មិនល្អអីចឹងណាបើល្អគេឲ្យនៅរៀនទៀតបើមិនល្អគេឲ្យមកសុខវិញ2ឆ្នាំគេឲ្យពិនិត្យម្ដងគេស្កេនថ្មចង់និយាយថាដើម្បីបានបុណ្យកុសលតិចឬក៏បានបុណ្យកុសលច្រើនញាតិញោមស្កេនមើលចិត្តខ្លួនឯងថ្មអត់អាចស្កេនឲ្យញាតិញោមបានទេហ្នឹងហើយផ្សេងអត់អាចស្កេនចិត្តរបស់ញាតិញោមបានទេអានឹងចំពោះសាមញ្ញធម្មតាណានឹងអត់និយាយទៅដល់ប្រារហន្តដែលលោកអាចមើលចិត្តរបស់យើងដឹងទេអញ្ចឹងគឺមានតែយើងដែលខ្លួនឯងដែលអាចស្កេនចិត្តរបស់យើងដឹងថាតើប៉ុនដែលខ្ញុំធ្វើនឹងបានប្រមាណបើសិនជាធ្វើប៉ុនហើយក្តៅក្ហាយទៅផ្ទះវិញអាចារ្យអត់មានប្រកាសឈ្មោះឯងសោះគណៈកម្មការអត់មានប្រកាសឈ្មោះឯងសោះបានប៉ុនទេញាតិញោមបានប៉ុនច្រើនទេហ្នឹងហើយអត់ទេហើយអាត្មាចង់និយាយថាបើសិនជាចិត្តរបស់យើងក្តៅក្រហាយធ្វើបន់ហើយបន្តែស្ដាយក្រោយបើដឹងថាអត់ប្រកាសអញ្ចឹងឯងមិនចូលទេនេះហ្នឹងហើយស្ដាយអញ្ចឹងអត់សូវបានទេណាក៏ប៉ុន្តែបើសិនជាយើងបានធ្វើបន់ហើយមិនថាតិចក្តី1000ក្តី2000ក្តី1កប៉ុងក្តី2កប៉ុងក្តី10000ក្តី20000ក្តីហ្នឹងហើយឲ្យតែញាតិញោមបងអោនចិត្តរបស់ខ្លួនដោយសេចក្តីជ្រះថ្លាចំពោះបន់កុសលថាបន់កុសលដែលខ្ញុំបានធ្វើហើយសូមឲ្យបានជាប្រយោជន៍សម្រាប់អ្នកទទួលហ្នឹងហើយសូមឲ្យបានជាឧបនិស្ស័យនៅក្នុងការត្រាស់ដឹង
អញ្ចឹងទៅញាតិញោមបុណ្យកុសលនឹងទទួលបានច្រើនជាក់ជាមិនខានអញ្ចឹងចង់បង្ហាញដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាថារឿងបុណ្យកុសលតិចឬក៏ច្រើនអាស្រ័យទៅលើចិត្តរបស់យើងហ្នឹងហើយនៅក្នុងធម្មបទលោកសំដែងថាមโนបពង្គមាធម្មាមโนសេដ្ឋាមโนមយាសត្វលោកយើងមានចិត្តជាប្រធានមានចិត្តជាធំសម្រាប់អំពីចិត្តហ្នឹងហើយពលក្តីធ្វើក្តីហ្នឹងហើយបុគ្គលដែលមានចិត្តល្អហើយពលក្តីធ្វើក្តីរមែងជាសុចរិតហើយបន់រមែងតាមជាប់បុគ្គលនោះទៅដូចជាស្រមោលដែលអន្ទូលតាមប្រាណញាតិញោមបុណ្យកុសលដែលយើងធ្វើហើយហើយយើងបានបង្អន់ចិត្តដោយសេចក្តីជ្រះថ្លាបុណ្យកុសលនោះឯងនឹងអន្ទូលតាមយើងដូចជាស្រមោលអន្ទូលតាមប្រាណអញ្ចឹងស្រមោលអាចចេញពីយើងបានទេញាតិញោមអត់បានទេមែនទេស្រមោលតាមជាប់យើងជានិច្ចអញ្ចឹងបុណ្យកុសលនឹងដូចគ្នាដែរថ្ងៃនេះញាតិញោមបានធ្វើបុណ្យហើយបើទោះបីជាអ្នកដតីគេដឹងក្តីគេមិនដឹងក្តីគេសរសើរក្តីគេមិនសរសើរក្តីគេនិយាយយ៉ាងណាក្តីគេធ្វើយ៉ាងណាក្តីអត់បញ្ហាអត់សំខាន់តែរឿងដែលសំខាន់គឺចិត្តរបស់ញាតិញោមផ្ទាល់យើងមានសេចក្តីជ្រះថ្លាហើយហ្នឹងហើយដូចជាមកកម្មវិធីបុណ្យអញ្ចឹងណាជួនកាលភ្ញៀវច្រើនម្ចាស់ដើមបុណ្យមិនបានទទួលបានសពគ្រប់ទេញាតិញោមខ្លះមកពីតាំងពីព្រឹកញាតិញោមខ្លះមកពេលថ្ងៃរសៀលញាតិញោមខ្លះមកពេលយប់ញាតិញោមខ្លះមកថ្ងៃបន្តអីចឹងទៅគាត់មិនបានមកទទួលយើងដោយរីករាយរាក់ទាក់គាត់មិនបានយើងមកហើយគេរៀបចំមហោរៀងខ្វះខាតបន្តិចព្រោះរៀបអត់ទាន់ញាតិញោមកុំប្រកាន់អីព្រោះយើងមកនេះគឺមកដើម្បីបន់មែនទេញាតិញោមយើងមកនេះមកដើម្បីបន់មិនមែនមកដើម្បីឲ្យគេរាក់ទាក់យើងទេមិនមែនមកដើម្បីហូបបាយទេណាហ្នឹងហើយបាយនេះជារឿងបន្ទាប់បន្សំមហោបនឹងជារឿងបន្ទាប់បន្សំការរើសរារៈតៈជារឿងបន្ទាប់បន្សំពួកភៀវវិជ្រើនមើលវាមិនខប់ឆុងអញ្ចឹងហើយញាតិញោមអធិស្ឋានឲ្យគាត់ទៅតែចិត្តរបស់យើងបុណ្យកុសលរបស់យើងដែលយើងបានធ្វើវានៅពេញដដែលណាញាតិញោមបុណ្យដែលយើងធ្វើគឺនៅពេញដដែលណាអញ្ចឹងគឺបុណ្យតិចបុណ្យច្រើនបុណ្យពេញបុណ្យកលាស់គឺអាស្រ័យនៅលើចិត្តរបស់ញាតិញោមសូមអនុមោទនីអាចទៅចប់បានហើយញាតិញោមបើពូថៅគុណម្ចាស់និមន្តចម្រើនព្រះបរិត្តទៀតហើយតាមពុទ្ធប្រចាប់ថយយូរហើយតែអាត្មាសម្រេចចិត្តថាចាំនិមន្តទៅភ្នំពេញស្អែកដំបូងប្រាប់ញោមផលហើយគាត់និមន្តណាថាញោមអាត្មាមិនដឹងថានិមន្តបានអត់ទេព្រោះអាត្មានិមន្តទទួលពាក្យជាមួយនឹងមិត្តភក្តិទៅធ្វើកម្មវិធីអប់រំនៅសុកលោកនៅខាងព្រៃវែងនៅជិតព្រំប្រទល់វៀតណាមហ៎ថានិមន្តតថ្ងៃ19ហើយថ្ងៃ20ធ្វើកម្មវិធីហើយនិមន្ត19ឥឡូវស្អែក19ណាញាតិញោមថ្ងៃនេះ18ហ្នឹងមែនទេនឹងឲ្យ18អាត្មានៅនេះឡើយតាមពុទ្ធអាត្មាធននិមន្តតតាំងពីព្រឹកមិញប៉ុន្តែដោយសារតែជាប់និមន្តទទួលញោមហ្នឹងហើយដោយសារតែសេចក្តីអាចថាបុណ្យកុសលរបស់ញាតិញោមទាំងអស់គ្នាហើយបុណ្យកុសលរបស់អាត្មាដែរធ្វើឲ្យយើងនឹងឯងបានជួបគ្នាការជួបគ្នានៅក្នុងពេលនេះវាគឺជានិស័យញាតិញោមអនុមោទនីអ្នកនៅលើ Facebook ក៏និស័យដែរកំពុងតែស្ដាប់ណាហ្នឹងហើយអញ្ចឹងគឺថាយើងទាំងអស់គ្នាសន្សំញាតិញោមបញ្ជាក់ម្ដងទៀតបុណ្យគឺត្រូវការសន្សំព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាចូលអ្នកសន្សំបុណ្យជារឿយៗសន្សំយូរទៅបុណ្យនឹងពេញ
ដូចជាក្អមដែលដាក់នៅកណ្ដាលវាលហើយត្រូវទឹកធ្លាក់មកពីលើអាកាសចុះមកបន្តិចម្ដងបន្តិចម្ដងពេញយ៉ាងណាបុណ្យកុសលដែលញាតិញោមសន្សំបន្តិចម្ដងបន្តិចម្ដងបន្តិចម្ដងក៏រមែងពេញក៏យ៉ាងនោះដែរសូមអនុមោទនាអាយ៉ាងសង្កពេទេអ្នកសមត្តារីឯបធរទេសនាដែលអង្គខ្ញុំប្រកាសណាអាត្មាភាពសម្ដែងមកប្រមាណប៉ុណ្ណេះក៏សន្មតថានឹងបញ្ចប់ដោយសង្ខេបក៏ប៉ុន្តែមុននឹងបញ្ចប់ខ្ញុំកណ្ណាអាត្មាភាពក៏សូមធ្វើការខន្តីអធិស្ឋៃអភ័យអត់នទោសអំពីសំណាក់ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាទាំងម្ចាស់ផ្ទះក្តីទាំងញាតិញោមដែលអញ្ជើញមកពីចម្ងាយក្តីទាំងក្មេងក្តីទាំងចាស់ក្តីនិងញាតិញោមទាំងអស់ដែលបានស្ដាប់ធម៌នៅក្នុងថ្ងៃនេះបើសិនជាការសម្ដែងទៅមានការលើលោះខ្វះខាតយ៉ាងណាក៏សូមអធិស្ឋៃចំណុចណាមួយដែលញាតិញោមយល់ថាអាត្មានិយាយទៅខុសសូមប្រាប់ផងហើយបុណ្យកុសលដែលញាតិញោមបានបំពេញហើយក៏សូមតាំងចិត្តឧទ្ទិសនៅបុណ្យកុសលនេះជូនចំពោះបុព្វការីជនទាំង7សន្តានរបស់ញាតិញោមដែលជាអេសារាសម័យម្ចាស់ដើមទានប្រធានដើមបុណ្យក្តីញាតិរបស់ញាតិញោមដែលបានអញ្ជើញមកចូលរួមកម្មវិធីបុណ្យគម្របខួប100ថ្ងៃនឹងបុណ្យបច្ច័យ4នៅក្នុងថ្ងៃនេះក្តីសូមឧទ្ទិសនៅបុណ្យកុសលដែលកើតឡើងនៅក្នុងពេលនេះជូនចំពោះលោកអ្នកដ៏មានគុណទាំងនោះសូមលោកអ្នកដ៏មានគុណបានទៅកើតនៅក្នុងទីដ៏គង់ពោះតាមសេចក្តីប្រាថ្នាការបើបានទៅកើតនៅក្នុងទីដែលគង់ពោះហើយក៏សូមងាកក្រោយឲ្យពរឲ្យជ័យសេរីសុស្ដីជ័យយមង្គលវិបុលសុខគ្រប់ប្រការឯសារាសម័យម្ចាស់ដើមទានប្រធានដើមបនព្រមទាំងញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបសូមឲ្យបានជួបប្រទះតែនឹងសេចក្តីសុខសេចក្តីចម្រើនពុទ្ធមង្គលពរទាំងឡាយ4ប្រការអាយុវណ្ណៈសុខៈពលៈសម្បត្តិ3សម្បត្តិទេពតាសម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិព្រះនិព្វានញាតិញោមប្រាថ្នានៅពុទ្ធពលណាសម្បត្តិណាក៏សូមឲ្យបានសម្រេចដោយសេចក្តីប្រាថ្នាសូមអនុមោទនាអាយ៉ាងសង្កពេទេអ្នកសមត្តារីឯប្រធរទេសនាដែលអង្គខ្ញុំប្រកាសឧណាធម្មភាពបានសម្ដែងមកប្រមាណប៉ុណ្ណេះក៏សូមបញ្ចប់ដោយសង្ខេបតែប៉ុណ្្នឹងឯងអេវ៉ាំង